ដល់មកសាងទំលាប់សតិហើយចូលមកលឿនលឿនបងប្អូនចូលមកភ្លាមសុំសៀមួយសិនណាចាមានតែប្រាប់ឲ្យចាំផងអត់ទាន់ទៅចោលទេចូលមកអង្គុយមួយសន្ទុះសិនចាំតមកតគ្នាយើងមកជុំគ្នាបន្តកំភៃអត់ចាញ់ចោលទេពួកអានតមានគ្នាតយើងមានគ្នាទៅមួយគ្នាទៅបានយើងសុបាយបានយើងរំភើបបានយើងចូលទួមួយគ្នាបងគីមឡាយមកហើយមកហើយយេតមកយើងសាងទំលាប់សតិហើយគ្នាយើងចូលមកលឿនលឿនបងប្អូនចូលមកលឿនលឿនចូលមកលឿនលឿនបងប្អូនចូលមកភ្លាមសុំសៀមួយខ្ញុំសៀសិនបងប្អូនតោះសៀបានហៅបានដឹងបានគ្នាយើងគាត់ដឹងតាមហៅគ្នាយើងមកមកពីក្រៅមិញចូលតាន់ដែរដឹងងងគ្នាហ្នឹងណាចឹងជំរាបសួរអ្នកគ្រូជំរាបសួរអូនសូហ្វីវិនសៀហើយខ្ញុំចាអរគុណចាំមកគីមឡាយសុផាណាសុសុបញ្ញា Love you love you too អូនសំខាន់ខ្ញុំចូលមករលែកសៀអត់ឃើញទេនេះចាំតិចចូលមកពីខាងចូលមកគ្នាយើងលឿនលឿនចូលមកសែមួយសែមួយសែមួយហៅគ្នាយើងមកច
ឯនេះស្អាតចាញ់មួយមួយយេចាក់កបាមក confirm ទៀតហើយមួយមួយអើរ៉ូឡៃស្អាតធ្វើយូរគាត់មិនឯនេះអត់យល់ហ្មងអត់យល់អត់យល់ក្នុងសេអត់កើតទៅយាយថាអ្នកណាគេថាបានប្រើសាប៊ូដុសខ្លួនវេទមន្តសំអួតតិចនេះសាប៊ូដុសខ្លួនវេទមន្តនេះណាគេបានប្រើខ្លះល្អប្រើខ្លាំងមែនតើផ្សំពីសារធាតុគុជខ្យងទៀតនៅក្នុងហ្នឹងយើងឃើញសាច់ស្បូរៀងភ្លឺភ្លឺផ្លេកផ្លេកហ្នឹងគឺសារធាតុគុជខ្យងចាក់លើដៃតែមិនតិចទេកាលមុនខ្ញុំគិតថាពេលយើងប្រើប៉ុងទៅវាចំណេញវាបានពពុះច្រើនអញ្ចឹងតែអានេះមិនប្រើប៉ុងទេដាក់លើដៃតែមិនតិចដុសពេញមកខ្លួនស្បូរពពុះបែកស្គល់ហ្មងពពុះច្រើនមែនតែនហើយលាងសម្អាតខ្លួនបានស្រឡះស្អាតហ្មងប្រើហើយមានអារម្មណ៍ថាស្រឡះខ្លួនហើយនិយាយពីខ្ញុំដុសហើយខ្ញុំមើលស្បែកខ្លួនឯងមើលស្បែកខ្លួនឯងឡើងភ្លឺហ្មងណាគឺស្បែកយើងចាំងហ្មងភ្លឺភ្លាមភ្លាមហ្មងណាតែមានសារធាតុកាត់ទេល្អប្រើខ្លាំងមែនតើមកដល់តែ12ដុល្លារទេសាប៊ូដុសខ្លួនវេទមន្តនេះមកដល់12ដុល្លារខ្ញុំគិតថាប្រហែលជាប្រើបានដល់3ខែដោយសារអីដោយសារពពុះច្រើនខ្លាំងមែនតើអញ្ចឹងប្រើចំណេញណាពពុះច្រើនប្រើចំណេញតំណាងចាយចាយ60ដុល្លារអ្នកចង់បានតាក់តងមកភេកខ្ញុំក៏បានតាក់តងទៅតំណាងចាយចាយទូទាំងប្រទេសក៏បានដែរសំអួតតិចចាស់ពួកប្រើទៅល្អខ្លាំងពេកបានតែ12សៀទេខ្ញុំរកឡើងសៀអត់ឃើញអត់ដឹងគិតមិនទេទៅអញ្ចឹងហ្មងណាយើងណាយូរប្រហែល17ខ្ញុំប្រើហើយក្រអូបណាស់ស្បែកឡើងតុនចាហ្នឹងហើយសិពៅអរគុណច្រើនអូន
បងប្រាយថាឡើងពេញចិត្តហ្មងណាចក្រវាលប្រទៀនរបស់ចង់និយាយថាប្រទៀនរបស់ល្អល្អមកឲ្យទៀតហើយដូចលេរៀបស្បែកមកចិត្តអញ្ចឹងគឺថាល្អប្រើថាមែនតែន feedback ចូលមករាល់ថ្ងៃរាល់តែពេលផុសហត់បានហ្មងនិយាយ feedback ល្អអីល្អយ៉ាងហ្នឹងជាពិសេសគឺក្លិនក្រអូបណាស់ចាក្លិនខុសអញ្ចឹងតែខ្មុំអញ្ចឹងមកខ្ញុំថាសបូវាមានច្រើនក្លិនក៏ប៉ុន្តែក្លិនហ្នឹងឯងក្លិនហ្នឹងធ្វើឲ្យខ្ញុំមានអារម្មណ៍ថាដក់ចិត្តខ្លាំងជាងគេចូលចិត្តខ្លាំងជាងគេណាវាក្រអូបប្រហើរជាប់ស្បែកយើងណាក្រអូបលៀបថាក្រអូបអត់ណាយចង់តែហិតហើយហិតទៀតអញ្ចឹងណាអញ្ចឹងហើយបានជ្រើសរើសយកក្លិនហ្នឹងយកមកធ្វើជា brandយើងទៅហ្មងម្សិលមិញយើងអានដល់ទំព័រ143ទំព័រ143ចូលដល់ចំណុចចូលនិយាយថាមែនហើយចំពោះរឿងប្រកាសអូមុននឹងចូលដល់សំបាក់ក្បាលបន្តិចព្រោះមានអ្នកថ្មីថ្មីក៏ចូលមកអត់បានមើលអញ្ចឹងណាងូតទឹកមួយថ្ងៃ3ដងព្រោះចង់ដោះសាប៊ូងូតទឹកមួយថ្ងៃ3ដងយកហ្មងហ៎និយាយទៅខ្ញុំគាត់ទៅប្រើខ្លួនឯងចង់ដប់ដបហើយដេសាអីពេលយើងដាក់ឡានមកវាបែកចុះអញ្ចឹងអាបែកបែកហ្នឹងមានណាទេក្រៅខ្លួនឯងហ្នឹងទៅប្រើហ្មងមុននឹងចូលដល់ការអានការសាងតំណតិថារបស់យើងយើងរំលឹកបន្តិចបន្តិចនៅក្បាលដបងដេសាមានអ្នកថ្មីថ្មីក៏ចូលមកបានមើលអញ្ចឹងយើងសាងតំណតិថាជាមួយនឹងសៀវភៅ The Power សៀវភៅ The Power នេះគឺជាសៀវភៅដែលតាក់ទងជាមួយនឹងច្បាប់ស្រូបទាញឬមួយក៏ច្បាប់នៃចក្រក្រវាលហើយសៀវភៅហ្នឹងមាន3មាន3ក្បាលបន្តគ្នាអញ្ចឹងណានេះទី1នេះគឺយើងអានចប់ហើយ The Secret បងកំងលេឃ្លៀកចាអូចាំពេលចប់ចូលឆាតសភៅទី1ខ្ញុំអានចប់ហើយ The Secret នេះ The Secret គឺខ្ញុំបានផុសចូលទៅក្នុង YouTube ហើយហើយអ្នកដែលគាត់មកតាមក្រោយបានមើលអាចចូលទៅក្នុង Channel YouTube search បានយើងដាក់ថាសាងទម្លាប់សេដ្ឋីអានប្រូជីវិត The Secret នឹងហើយមានពី D1 ដល់ D15 កាលហ្នឹងហ่า D1 ដល់ D15 ចប់ The Secret នេះមួយក្បាលអញ្ចឹងមួយទៀត The Magic នេះយើងអត់ទាន់បានអាននេះតោះចប់ The Power បើយើងចូលអានក៏ប៉ុន្តែចង់បញ្ជាក់ប្រាប់ថាពីក្បាលនេះនៅមាន stockដោយសារខ្ញុំកំងមកច្រើនទុកសម្រាប់ឲ្យបងប្អូនដែលមកមើលការ live របស់ខ្ញុំហ่าចង់បានសភៅនឹងអញ្ចឹងណាកុំឲ្យពិបាករកទិញបើសិនជាចង់បានអាចកំងខ្ញុំបានខ្ញុំនៅមាន stock ពីរក្បាលនេះហ่าតែ The Power អត់ទាន់មាននេះពួកអត់ទាន់មានពេលទៅឆែករកនៅតាមអាណាគារទៀតតែខ្ញុំគិតថាតំតាមហ្នឹងក៏ប្រហែលជាអត់ទាន់មានណារំតគេបោះពុំរំតគេយកមកពួកពេលហ្នឹងខ្ញុំសួរគេដែរថាប្រហែលជាប៉ុន្មានថ្ងៃអាចបានក៏ថាអត់កំណត់បានពួកនៅបោះពុំនៅអីអញ្ចឹងណាអញ្ចឹងថ្ងៃនេះយើងចាប់ផ្ដើមជាមួយនឹង The Power យើងតែប្រហែលថ្ងៃទៀតចប់ដែរនេះនិយាយពីសភៅខ្ញុំមួយណាក៏មានហត្ថលេខាកូនខ្ញុំដែរហត្ថលេខាតែប្រហែលមិនតិចកូនខ្ញុំក៏សញ្ញាហើយតោះយើងចាប់ផ្ដើមចូលនិយាយថាមែនហើយចំពោះរឿងប្រកាសចូលចងចាំថាពេលណាក៏ដោយដែលអ្នកបានឮថាណោណាទទួលបានប្រកាសកើនឡើងឬទទួលបានជោគជ័យចូលអ្នករំភើបរីករាយព្រោះមានន័យថាអ្នកស្ថិតនៅក្នុងរលកសញ្ញាជាមួយគេជាមួយគ្នាហើយឃើញទេឬសូមអ្នកដតីគេទទួលបានលុយគេជោគជ័យគេលក់ដាច់គេអសប្បាយអញ្ចឹងគេឲ្យយើងហ្នឹងមានអារម្មណ៍អសប្បាយរំភើបទៅជាមួយគេដែរមានន័យថាយើងកំពុងនៅក្នុងរលកសញ្ញាជាមួយគេ
រលកសញ្ញាជោគជ័យដូចគេអញ្ចឹងណា13ហៅរឿងជោគជ័យនឹងមកតែមនុស្សយើងចម្លែកចម្លែកត្រង់អ្នកខ្លះគាត់មិនដឹងជាយ៉ាងម៉េចឃើញគេជោគជ័យគាត់អត់សប្បាយចិត្តឃើញគេជោគជ័យគាត់មានអារម្មណ៍ថាក្តៅក្រហាយគាត់ច្នៃគេហើយគាត់ព្យាយាមអង្គុយចាប់កំហុសគេព្យាយាមអង្គុយរកចំណុចអត់ល្អរបស់គេយកមកលើកឡើងថាម្នាក់ហ្នឹងវាមានដសាអញ្ចេះម្នាក់ហ្នឹងវារកបានដសាអញ្ចោះខ្ញុំអត់យល់ថាហេតុអីបានជាមានមនុស្សប្រភេទហ្នឹងណាហើយមិនមែនមានតិចទេមនុស្សប្រភេទហ្នឹងខ្ញុំធ្លាប់ជួបច្រើនហើយគាត់ដែរសប្បាយចិត្តជាមួយនឹងភាពជោគជ័យរបស់អ្នកដតីឯងអញ្ចឹងហើយបាច់ជាខ្លួនគាត់អត់ទៅណាសោះអាគេឡើងទៅដល់ណាដែរហ่าឯងនៅក្តៅក្រហាយជាមួយនឹងភាពជោគជ័យរបស់គេហ្នឹងអត់ព្រមទៅអភិវឌ្ឍខ្លួនឯងព្រមយកពេលវេលាទៅគិតពីរឿងខ្លួនឯងឯងសូមរំភើបរីករាយហាក់ដូចជាវាកំពុងតែកើតមានចំពោះអ្នកផ្ទាល់ឃើញទេរំភើបរីករាយហាក់ដូចជាវាកំពុងតែកើតឡើងចំពោះយើងដែរណាព្រោះប្រតិកម្មដែលអ្នកមានចំពោះព័ត៌មានទាំងនោះជារឿងសំខាន់បើប្រតិកម្មរបស់អ្នកសប្បាយរីករាយស្រស់ស្រាយរំភើបជួសអ្នកដតីនោះអ្នកកំពុងតែនិយាយពាក្យថាមែនហើយសូមឲ្យប្រាក់និងភាពជោគជ័យនោះចូលមករកអ្នកកាន់តែច្រើនឡើងច្រើនឡើងបើប្រតិកម្មរបស់អ្នកជាអារម្មណ៍អស់សង្ឃឹមឬច្រណែនដែលមិនកើតមានចំពោះខ្លួននោះអារម្មណ៍មិនល្អរបស់អ្នកកំពុងនិយាយពាក្យថាទេចំពោះប្រាក់និងភាពជោគជ័យសម្រាប់ខ្លួនអ្នកផ្ទាល់បើទទួលដំណឹងថានរណាម្នាក់ត្រូវឆ្នោតឡូតូឬក៏ទទួលដំណឹងថាមានក្រុមហ៊ុនរកប្រាក់ចំណេញច្រើនជាប្រវត្តិសាស្ត្រចូលរំភើបនឹងមានសេចក្តីសុខជាមួយនឹងដំណឹងនេះតាមពិតទៅការដែលអ្នកទទួលបានដំណឹងនេះគឺជាការប្រាប់ថាអ្នកកំពុងស្ថិតនៅក្នុងរលកសញ្ញាជាមួយគ្នាហើយប្រតិកម្មរបស់អ្នកចំពោះការមានអារម្មណ៍ល្អជាមួយជនទាំងនោះគឺជាការឆ្លើយតបថាមែនហើយឲ្យដល់ខ្លួនឯងឥឡូវមានគេថាខ្ញុំឆ្កួតហើយខ្ញុំសប្បាយចិត្តណាស់នៅពេលដែលមានគេនិយាយថាយើងឆ្កួតហើយយើងតែដាក់អបអរសាទរហើយអរគុណគេទៅពីព្រោះអីអ្នកដែលអនុវត្តច្បាប់នៃការស្រូបទាញឬច្បាប់នៃចក្រវាលនៅពេលដែលអ្នកដតីមើលមកយើងឃើញផ្លែកឆ្កួតខុសពីគេមានន័យថាយើងកំពុងនៅក្នុង flow របស់ចក្រវាលហើយតែបើសិនជាអ្នកដតីមើលមកយើងធម្មតាដូចពីមុនអត់មានអីផ្លែកមានន័យថាការអនុវត្តរបស់យើងអត់បានជោគជ័យទេអញ្ចឹងអរគុណគេទៅនៅពេលដែលគេថាយើងឆ្កួតនៅពេលដែលគេថាយើងផ្លែកចម្លែកខុសពីមុនអត់ដូចពីមុនអញ្ចឹងណាអរគុណគេទៅមានន័យថាយើងមកផ្លូវត្រូវហើយនៅលើ flow នៅក្នុង flow របស់ចក្រវាលហើយចំណុចមួយនេះណាតាមពិតទៅការដែលអ្នកទទួលបានដំណឹងនេះគឺជាការប្រាប់ថាអ្នកកំពុងស្ថិតនៅក្នុងរលកសញ្ញាជាមួយគឺជាការឆ្លើយថាមែនហើយឲ្យដល់ខ្លួនឯងអ៊ីនធឺណិតដាច់ការពីប្រមាណឆ្នាំអូយអ៊ីនធឺណិតធ្វើស៊ីអូនម្លេះអ៊ីនធឺណិតងាកទាំងងាកទាំងស្ៀបបានអ៊ីនធឺណិតគោទៀតណាខ្ញុំមិនអស់ចិត្តសោះនេះរស់ឡើងស្ៀបឃើញនេះពួកយើងស្ៀបទៅបានគ្នាយើងអ្នកដល់គាត់ដឹងគាត់បានចូលមកមើលពេលរលាញ់ស្អាតឃើញកាត់មិនទៅស្រីពើវិញលើលក់ដាច់រាល់ថ្ងៃតាផ្លូវចិត្តយើងល្អតាអារម្មណ៍យើងល្អយើងលក់ដាច់ហើយអ្នកដែលអនុវត្តច្បាប់នៃចក្រវាលណា
បើសិនជាថ្ងៃណាហ៊ានតែយើងផ្លូវចិត្តធ្លាក់ការលក់យើងធ្លាក់ភ្លាមហ្មងយើងដឹងខ្លួនយើងហើយដល់ថ្ងៃណាយើងសុបាយយើងអោយើងរីករាយមិនដឹងថាមិនដឹងជាម៉ួយមកពីណាអតិជនមកពីណាគឺតដើមគេទិញហ្មងហើយលុយមិនដឹងជាហូរចូលតាមប្រឡោះណាខ្លះថាកលេចទៅខាងណាក៏លុយដែរនិយាយពីរងថ្ងៃបើកផ្នែកមក ABA ក៏មាន Wing True E គឺមានគ្រប់ប្រព័ន្ធទាំងអស់ចូលមកសម្រុក100យើងហ្មងមានន័យថាលុយហូរចូល100យើងជុំទឹកនៅពេលដែលយើងរក្សាអារម្មណ៍យើងឲ្យល្អនៅពេលដែលយើងរក្សាអាផ្លូវចិត្តយើងនេះបានណាយើងគ្រប់គ្រងផ្លូវចិត្តយើងបានណាអត់មានអីបបាក់សោះហ្មងគាត់តែធ្វើចិត្តឲ្យសុបាយរីករាយរំភើបអអរគុណជាពិសេសកុំភ្លេចអសោះរឿងអរគុណឃើញលុយចូលមកកុំភ្លេចអសោះអរគុណទោះបីជាថ្ងៃនោះមិនមានលុយចូលក៏ត្រូវអរគុណអាលុយដែលយើងកំពុងតែមាននៅក្នុងកប៉ៅរាល់ថ្ងៃនេះដែរធំឲ្យអរគុណដែលបានច្រើនអរគុណស្មើនឹងយើងបានទទួលរួចហើយកាន់តែអរគុណកាន់តែបានគាត់តែពាក្យថាអរគុណវាអត់មានចំណាយដើមទុនអីទាំងអស់ហ្មងណាហើយបើអរគុណហើយបានទទួលហើយបើអរគុណហើយបានកាន់តែច្រើនហាត់អីយើងអត់ព្រមធ្វើអត់មានអស់ដើមសោះហ្មងណាបងអាយ៉ាសុនមកហើយចាចាបងខ្ញុំ3 4គ្រប់ហើយនឹងឯងអូនអត់ដឹងមកទេបងរត់ឡៃសៀអត់ឃើញទេនេះគ្រប់តែយើងធ្លាប់សៀចូលទៅហ៎បើសំបីតែសៀចូលក្នុង new fit របស់ខ្លួនឯងក៏រត់ឃើញអាយអត់យល់នៅទៀតអាអ្នកគ្រូនឹងហើយបងអ៊ីនធឺណិតពងថាអ៊ីនធឺណិតរៀងអាហ្នឹងណាដឹងមិនទេពួកអីបងឯងចាំមើលនេះ Wi-Fi ខ្ញុំដាក់នៅលើនេះមួយម្កាលមុនខ្ញុំមាន Wi-Fi តដឹងខមឯណាដល់ពេលឡើងមកឡាយនៅលើវាអត់ច្បាស់ទៅសុខចិត្តឲ្យគេមកត Wi-Fi ដាក់នៅលើមួយទៀតលើផងក្រោមផងដើម្បីកុំឲ្យមើលទៅតាក់តែក៏នៅតែតាក់វាដល់ថ្ងៃណាទៅតែយ៉ាងណាក៏គាត់បើជាងមុនដែរម្កាលមុនមើលអត់កើតមកព្រាលហ្មងពិបាកមើលហ្នឹងហើយបងដំបងឲ្យតែដំបងចាប់ផ្ដើមចូលមកភ្លាមខ្ញុំឃើញអញ្ចឹងហើយឃើញរៀបថារៀងអាអត់ស្ូវវាអត់តន់ smooth ទេណាដំបងមានន័យថាម៉ាស៊ីនវាអត់តន់ក្ដៅអញ្ចឹងវាអត់តន់ទៅរលូនទេមកសន្ទុះទៀតរលូនណៃព្រឺហើយអាព្រឺមែនអូនព្រឺហើយអាគិតមិនឥឡូវខំតែមើលអ៊ីនធឺណិតខ្លួនខ្ញុំស្មានតែខាងខ្ញុំអាមើលឡើង3 4ជុំតាមពិតអ៊ីនធឺណិតខាងនេះសោះអត់អីទេដបងអញ្ចឹងឯងតិចទៅវារលូនវាស្មូទទៅវិញហើយដបងគេពងកម្ដៅម៉ាស៊ីនវានៅល្អល្អួនតិចអញ្ចឹងហើយដល់ពេលម៉ាស៊ីនក្ដៅទៅគឺទៅហ្មងរលូនហ្មងណោះកាលពីប្រហែលឆ្នាំមុននេះជីវិតខ្ញុំដល់កម្រិតគ្មានប្រាក់ចាយគ្រប់គ្រាន់ជាប់ជានិច្ចសូហ្វីវិញលើលុយចូលមិនចេះដាច់តែម្ដងខ្ញុំអរគុណគ្រប់ពេលចាអូនហ្នឹងហើយកាន់តែអរគុណកាន់តែទទួលចូលបាន10អរគុណ100ចូលបាន100អរគុណ1000ចូលបាន1000អរគុណ10000អរគុណកាន់តែច្រើនទទួលបានកាន់តែច្រើនគាត់តែពាក្យអរគុណវាអត់មានចំណាយដើមទុនអីទាំងអស់អរគុណហើយលទ្ធផលជីវិតបានផ្លែផ្កាបានលទ្ធផលនៃជីវិតយើងកាន់តែច្រើនឡើងគួរតែប្រើទៅអបអរសាទរអូនខ្ញុំមានបានអនុទានជាច្រើនសន្លឹកដែលចាប់ផ្ដើមជំពាក់បំណុលច្រើនខ្លាំងមែនតែនហើយផ្ទះក៏ជាប់ដាក់បញ្ចាំស្ទើរតែដាច់ទៅទៀតហើយក្រុមហ៊ុនរបស់ខ្ញុំជាប់បំណុលគេរាប់លានដុល្លារព្រោះតែការបោះទុនផលិតភាពយន្តរឿង The Secret ស្ថានភាពហិរញ្ញវត្ថុរបស់ខ្ញុំគួរតែដាក់ឈ្មោះថាយ៉ាប់ស្ទើរតែគ្មាននរណាយ៉ាប់ដល់
ស្ថានភាពហិរញ្ញវត្ថុរបស់ខ្ញុំគួរតែដាក់ឈ្មោះថាយ៉ាប់ស្ទើរតែគ្មាននរណាយ៉ាប់ដល់ខ្ញុំត្រូវការប្រាក់ដើម្បីយកមកផលិតភាពយន្តឲ្យចប់ខ្ញុំយល់ដឹងច្បាស់ពីច្បាប់នៃការស្រោបទីដូច្នេះខ្ញុំត្រូវតែមានអារម្មណ៍ល្អចំពោះរឿងប្រាក់កាក់ដើម្បីឲ្យមានហេតុការជួយនាំវាមកឲ្យខ្ញុំប៉ុន្តែមិនមែនជារឿងងាយស្រួលនោះទេព្រោះរឿងរាល់ថ្ងៃខ្ញុំត្រូវប្រឈមមុខនឹងបំណុលវាន់កមួយថ្ងៃមួយថ្ងៃមានតែមនុស្សទូរស័ព្ទមកទារបំណុលហើយថែមទាំងនឹកគិតមិនឃើញតតែសោះថាតើខ្ញុំត្រូវស្វែងរកប្រាក់ពីណាដើម្បីប្រើប្រាស់ដើម្បីបើកប្រាក់ខែឲ្យបុគ្គលិកហើយនេះទៅខ្ញុំជ្រើសរើសធ្វើអ្វីម្យ៉ាងឲ្យខ្លាំងក្លាបន្តិចខ្ញុំធ្វើដំណើរទៅទូ ATM ហើយប្រើប័ណ្ណអនុទានដកប្រាក់ចេញមកប្រមាណ100ដុល្លារខ្ញុំចាំបាច់ត្រូវចំណាយប្រាក់នោះដើម្បីបង់វិក័យប័ត្រនិងទិញម្ហូបអាហារឆ្នាំសង្កូវខ្ញុំក្តាប់ប្រាក់ជាប់ក្នុងដៃខណៈពេលដើរតាមផ្លូវដ៏កក់កុញខ្ញុំបានឲ្យប្រាក់ទាំងនោះទៅជូនដែលខ្ញុំជួបតាមផ្លូវអស់ទៅខ្ញុំកាន់ក្រដាសប្រាក់50ដុល្លារនៅក្នុងដៃហើយនៅខណៈពេលធ្វើដំណើរខ្ញុំសម្លឹងមើលមុខមនុស្សម្នាក់ដើរកាត់ខ្ញុំព្យាយាមសម្រេចចិត្តថាតើគួរឲ្យប្រាក់ទៅនរណាម្នាក់ទៅខ្ញុំចង់ឲ្យប្រាក់គេគ្រប់គ្នានឹងប៉ុន្តែប្រាក់របស់ខ្ញុំមានតិចតួចពេកទើបទុកឲ្យបេះដូងជ្រើសរួចហើយខ្ញុំក៏បានឲ្យប្រាក់ទៅមនុស្សប៉ុន្មានអ្នកអរគុណលុយ1លានដុល្លារក្នុងឆ្នាំ2020អូយ1ម៉ាន់លានបងខ្ញុំអានដល់ដាច់ទេនេះសូនច្រើនពេកយេដឹងតបានណាអរអសាទរចេចេជាលើកទី1នៅក្នុងជីវិតដែលខ្ញុំមានអារម្មណ៍ស្រឡាញ់ប្រាក់មិនមែនគ្រាន់តែជារឿងប្រាក់នោះទេដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ស្រឡាញ់វាគឺជាការឲ្យទៅគេឯណោះទេថ្ងៃនោះគឺជាថ្ងៃសុខហើយក្រោយពីនោះមកខ្ញុំមានភាពសោមនស្សពេញមួយចុងសប្តាហ៍ខ្ញុំមានអារម្មណ៍ល្អមែនតើដែលធ្វើជាអ្នកចែកប្រាក់ឲ្យគេឯងនៅរសៀលថ្ងៃច័ន្ទស្រាប់តែមានរឿងដល់គូឲ្យចម្លែកកាត់ឡើងបញ្ជីធនាគាររបស់ខ្ញុំមានប្រាក់ចូល 25,000 ដុល្លារចេញពីហេតុការណ៍ដ៏មិនគួរឲ្យជឿកាត់ឡើងតាមនិយាយទៅត្រូវចាត់ទុកថា 25,000 ដុល្លារនោះធ្លាក់ពីលើមេឃមករកខ្ញុំហើយចូលទៅក្នុងបញ្ជីធនាគាររបស់ខ្ញុំអូយអានចំណុចនេះឡើងព្រឺសវល់អ៊ីនធឺណិតថ្ងៃនេះមិនអញ្ចឹងដល់អាអញ្ចឹងអូយអត់ដឹងទេអូនថ្ងៃហ្នឹងអត់ដឹងម៉េចទេនាងអរគុណអរគុណអរគុណចូលក្នុងជីវិតខ្ញុំខ្ញុំបានទិញហ៊ុននៃក្រុមហ៊ុនមិត្តភក្តិរបស់ខ្ញុំម្នាក់កាលពីប៉ុន្មានឆ្នាំមុនហើយខ្ញុំបានផ្លេចបាត់ទៅហើយព្រោះហ៊ុននោះមិនធ្លាប់ឡើងថ្លៃតតែសោះប៉ុន្តែនៅព្រឹកថ្ងៃច័ន្ទខ្ញុំបានទទួលទូរស័ព្ទសួរថាត្រូវការលក់ហ៊ុនមួយនេះដែរឬទេពេលនោះវាមានតម្លៃឡើងខ្ពស់ដល់ពេលរសៀលប្រាក់បានពីការលក់ហ៊ុននេះត្រូវបានបញ្ជូនចូលបញ្ជីរបស់ខ្ញុំអូយអះដល់ចឹងខ្ញុំឡងព្រឺព្រឺសបល់ព្រឺសបល់ហ្នឹងព្រឺក្បាលហ្នឹងនេះចូលតួទៀតហើយខ្ញុំមិនអះអាងថាការចាយប្រាក់ធ្វើឲ្យអ្នកត្រឡប់មករកវិញនោះទេការចាយប្រាក់ខ្ញុំគឺដើម្បីឲ្យកើតមានអារម្មណ៍ល្អឯណោះទេខ្ញុំចង់ផ្លាស់ប្ដូរអារម្មណ៍មិនល្អតាក់ទងនឹងប្រាក់កាក់ដែលមានមកជាយូរហើយនោះព្រមមើលអូនអូនចិត្តជាអ្នករៀនហ្នឹងហើយបងព្រមមើលដំបងដំបងរៀងអាក់អាក់ចឹងហ្នឹងចំណុចនេះហ៎ចំណុចនេះហ៎គាត់បើកលុយពីទូអេទៅអត់មកបានតែ200ដុល្លារក៏មិនតែគាត់យកលុយ200ដុល្លារហ្នឹងទៅដើរចែកគេអស់លីងហ្មងចែកគេអស់លីងហ្មងដើម្បីអីគាត់ធ្វើដើម្បីឲ្យគាត់មានអារម្មណ៍អមានអារម្មណ៍សុបាយថាខ្លួនគាត់មានលុយហោហៀស្រុកស្ដំដើរចែកគេឯងបានគាត់តែគាត់បដូរអារម្មណ៍បែបហ្នឹងភ្លាមស្អែកឡើងហ៊ុនដែលគាត់ទុកចោលរាប់សិបឆ្នាំហើយមិនដែលបានចាប់អារម្មណ៍ឡើងថ្លៃលុយធ្លាក់ទៅលើមេឃមក 25,000 ដុល្លារគិតមើលគាត់ឲ្យគេ200បានមកវិញ 25,000 ដុល្លារអញ្ចឹងបាទខ្ញុំនិយាយម្សិលមិញថាចាក់កវ៉ាល់ធ្វើការលើសយើងគុណនឹង10គុណនឹង100បើសិនជាយើងធ្វើ10គុណនឹង100ឲ្យហើយ
ពួកចាក់កវ៉ាដឹងតាលើយើងហ្មងទោះហើយអាក៏ដោយដើម្បីចេះចាបងអរគុណច្រើនបងគីមឡាយព្រឺដែរហ្នឹងឯងដឹងបីឲ្យតាដល់ចំណុចហ្នឹងព្រឺខ្លាំងហ្មងណាពួកអីខ្លួនឯងក៏ធ្លាប់ជួបដែរយើងឲ្យទៅអ្នកផ្សេងហីយើងឲ្យទៅអ្នកផ្សេងយើងជួយអ្នកផ្សេងតែយើងអត់បានរំពឹងថានឹងមានផលតបស្នងអីពីនរណាម្នាក់ឯងក៏មិនតែចាក់កវ៉ាល់មើលឃើញគុំភ្លេចថាចាក់កវ៉ាចាំមើលយើងគ្រប់វិនាទីនៅពេលដែលយើងកាន់តែឲ្យចាក់កវ៉ាកាន់តែជំពាក់បំណុលយើងច្រើនឡើងច្រើនឡើងហើយនៅពេលដែលចាក់កវ៉ាល់ឲ្យយើងវិញគឺឲ្យតាំងដើមទាំងការយើងឲ្យចេញទៅតដប់ចាក់កវ៉ាឲ្យមកយើងវិញ100ចាំតែប៉ុណ្្នឹងអញ្ចឹងហើយបាននិយាយខ្ញុំធ្លាប់ឧទាហរណ៍រឿងការខ្ញុំទិញឡានអញ្ចឹងខ្ញុំអត់មានលុយនៅក្នុងខ្លួនទេតែចិត្តខ្ញុំវាពុះខ្លាំងខ្ញុំជឿថាខ្ញុំដឹងតាបានរយៈពេលមិនដល់មួយអាទិត្យទេខ្ញុំទិញបានលុយ 20,000 ដុល្លារមិនដឹងថាវាមកពីប្រឡោះណាឯងមួយអាទិត្យឲ្យខ្ញុំទិញបានទិញបានហើយសល់លុយទៀតទទួលអារម្មណ៍ហើយខ្ញុំមិនអះអាងថាការចែកប្រាក់ឲ្យការចែកប្រាក់ធ្វើឲ្យប្រាក់ត្រឡប់មករកខ្ញុំវិញនោះទេការចែកប្រាក់របស់ខ្ញុំគឺដើម្បីឲ្យខ្ញុំមានអារម្មណ៍ល្អឯណោះទេខ្ញុំចង់ផ្លាស់ប្ដូរអារម្មណ៍មិនល្អតាក់ទងនឹងប្រាក់កាក់ដែលមានមកជាយូរនោះឲ្យបានបើគិតថាចង់ទៅចែកប្រាក់ដើម្បីទទួលឲ្យបានប្រាក់មកវិញគឺពិតជាគ្មានឱកាសទទួលបានផលនោះទេព្រោះនោះមានន័យថាខ្ញុំបានទទួលការរំញោចដោយអារម្មណ៍ខ្វះខាតប្រាក់ដែលជារឿងក្នុងផ្នែកអវិជ្ជមានជំនួសឲ្យការទទួលបានការរំញោចដោយសេចក្តីស្រឡាញ់ឃើញទេការឲ្យទៅគេនេះណាហេតុអីបានខ្ញុំនិយាយថាឲ្យដោយមិនបានរំពឹងផលតបស្នងបើសិនជាយើងឲ្យហើយយើងរំពឹងថាចុះអញខំឲ្យវាមិនបានវាមិនឲ្យអញវិញមិនបានវាមិនអរគុណអញមិនបានវាមិនជួយអញមិនបានវាមិនមិនបានវារំមើសគុណអញនៅពេលដែលយើងឲ្យទៅគេហើយយើងមានអារម្មណ៍បែបនេះមានន័យថាយើងបញ្ចេញអារម្មណ៍ខ្វះខាតចេញទៅវាអត់មានលទ្ធផលជីវិតមកវិញទេក៏តែនៅពេលដែលយើងឲ្យដល់អត់ដឹងខ្លួនឲ្យដល់អត់មានរំពឹងផលតបស្នងណាអានឹងឯងដែលចាក់កវ៉ាននំរឿងរ៉ាវយកមកឲ្យយើងលឹះនឹងគុណនឹង10គុណនឹង100នឹងឲ្យដល់យើងអត់ដឹងខ្លួនឲ្យដល់យើងនឹកស្មានមិនដល់ឲ្យបែបអភិនិហាយើងត្រូវចាំថាការឲ្យការជួយគឺជួយដល់ចេញពីចិត្តចេញពីបេះដូងដោយមិនរំពឹងផលតបស្នងបើយើងហ៊ានតែរំពឹងផលតបស្នងមានន័យថាយើងកំពុងតែបញ្ចេញ vibration ដែលខ្វះខាតចេញទៅអញ្ចឹងយើងនឹងទទួលបានអារឿងខ្វះខាតនឹងត្រឡប់មកវិញជុំការប្រហងពោះព្រូរឹមរំភើបរំភើបអូយហ្នឹងឯងខ្ញុំនិយាយមែនតាអានចំចំណុចណាទៅគូឡើងរំភើបពេញខ្លួនឡើងព្រឺពេញខ្លួនហ្មងណាបើគិតថាចង់ទៅចែកប៉ុន្តែបើអ្នកចែកប្រាក់ទៅហើយមានអារម្មណ៍ស្រឡាញ់នៅពេលចែកនោះអ្នកនឹងទទួលបានត្រឡប់មកវិញយ៉ាងពិតប្រាកដមានបរិមម្នាក់បានសរសេរសាយបរិច្ចាគប្រាក់100ដុល្លារឲ្យមូលនិធិសប្បុរសធម៌គាត់មានអារម្មណ៍ថាវាស័ក្តិសមមែនទែនក្នុងការបរិច្ចាគនេះក្នុងរយៈពេល10ម៉ោងក្រោយគឺគាត់សរសេរសាយគាត់បានធ្វើការលក់ដូរមួយដែលមានចំនួនសាច់ប្រាក់ច្រើនបំផុតមិនធ្លាប់មានពីមុនមកក្នុងក្រុមហ៊ុនឃើញទេឲ្យទៅតែ100ឯងមកវិញគឺច្រើនខ្លាំងបំផុតដែលក្រុមហ៊ុនមិនធ្លាប់ទទួលបានអានេះគឺការឲ្យដោយសុចិត្តណាឲ្យដោយបេះដូងឲ្យដោយក្តីស្រឡាញ់ណាយើងឲ្យប៉ុន្មានមិនមែនជារឿងសំខាន់រឿងសំខាន់នោះគឺតើយើងដាក់ក្តីស្រឡាញ់ក្នុងការឲ្យបានច្រើនប៉ុណ្ណានោះឯងឃើញទេឲ្យច្រើនប៉ុណ្ណាមិនសំខាន់ទេសំខាន់យើងដាក់ក្តីស្រឡាញ់នៅក្នុងការឲ្យនោះបានច្រើនប៉ុណ្ណាអានឹងទៅជារឿងសំខាន់22ឡើង24ហើយ
បើអ្នកកំពុងតែដុតដាបអំពីរឿងប្រាក់កាក់ដើម្បីឲ្យមានអារម្មណ៍នឹកគិតល្អល្អអំពីរឿងប្រាក់កាក់អ្នកសាកប្រើវិធីបញ្ជូនគំនិតថាអ្នកបានឲ្យប្រាក់ជាច្រើនដល់មនុស្សដើរតាមផ្លូវសាកលោមើលសម្លឹងមើលមនុស្សម្នាក់ម្នាក់ហើយនឹកគិតរូបអារម្មណ៍ថាអ្នកកំពុងឲ្យប្រាក់ជាច្រើនដល់ពួកគេហើយនឹកគិតរូបអារម្មណ៍ពីរូបភាពសោមនស្សធ្វើឲ្យអ្នកមានអារម្មណ៍ពីវារួចហើយងាកទៅមើលមនុស្សជាបន្តទៀតឲ្យដល់ក្តីស្រឡាញ់ចា៎នេះគឺជារឿងងាយស្រួលប៉ុន្តែបើធ្វើឲ្យមានអារម្មណ៍បានដូចជាការពិតនោះវានឹងផ្លាស់ប្ដូររបៀបដែលអ្នកមានអារម្មណ៍ចំពោះប្រាក់បានហើយវានឹងផ្លាស់ប្ដូរស្ថានភាពបរិស្ថានរឿងប្រាក់ក្នុងជីវិតបានអាជីពនិងមុខជំនួញអច្ឆរិយៈបុគ្គលដែលគ្មានបេះដូងចាត់ទុកថាមនុស្សគ្មានតម្លៃមិនមែនត្រឹមតែការយល់ដឹងជ្រាលជ្រៅតែម្យ៉ាងមិនមែនមានត្រឹមតែភាពមុមមុតខ្លៀវខ្លាតែម្យ៉ាងឬសូម្បីតែទាំងពីររួមគ្នាដែលធ្វើឲ្យខ្លាចជាអច្ឆរិយៈបុគ្គលនោះទេតាមពិតទៅគឺសេចក្តីស្រឡាញ់ឯណោះទេសេចក្តីស្រឡាញ់នោះឯងគឺជាដួងវិញ្ញាណរបស់អច្ឆរិយៈបុគ្គលសេចក្តីស្រឡាញ់មានអំណាចធម៌ពលខ្លាំងណាស់អច្ឆរិយៈបុគ្គលគឺគាត់ប្រើក្តីស្រឡាញ់ដើម្បីសាងភាពអស្ចារ្យឲ្យខ្លួនគាត់គឺធម៌ពលនៃសេចក្តីស្រឡាញ់ដែលមានកម្លាំងស្រូបទាញផ្លាស់ប្ដូរប្រាក់ទាំងអស់នៅលើពិភពលោកធម្មពលនៃក្តីស្រឡាញ់ដែលមានកម្លាំងផ្លាស់ប្ដូរស្រូបទាញប្រាក់ទាំងអស់នៅលើពិភពលោកប្រាក់នៅលើពិភពលោកនេះរត់ទៅរកតែអ្នកដែលស្រឡាញ់ប្រាក់តែប៉ុណ្ណោះ 10% នៅក្នុងពិភពលោកយើងនេះមានន័យថាពួកគាត់ហ្នឹងគាត់ដឹងពីអាធម្មពលនៃក្តីស្រឡាញ់ហ្នឹងគឺគាត់ផ្ដាល់សេចក្តីស្រឡាញ់ទៅអស់រឿងប្រាក់កាក់ខ្លាំងបានជាប្រាក់រត់ទៅរកតែមនុស្ស 10% ហ្នឹងហើយយើងនៅក្នុងនេះ20ឥឡូវ25អ្នកនេះសតាជាអនាគតសេដ្ឋីជំនាន់ថ្មីឯង Yes yes ទទួលយកឲ្យលឿនកុំឲ្យពេលគេនិយាយចាំទៅអើយចិត្តប្រុសហ្មងទៅរួចតាមវិធីណាទេចិត្តតាភើចើចិត្តតាល្មីល្មើឯងដល់ទៅពេលគេនិយាយពីល្អដល់ផងទទួលយកប្រកែកញាញហ្មងដល់ពេលគេប្រអាប់តាំងខឹងមនុស្សយើងចឹងមែនតែចាំថាពេលដែលគេនិយាយពីអីល្អល្អដល់យើងឆាប់អរគុណហើយទទួលយកកុំឲ្យប្រកែកនរណាក៏ដោយដែលកំពុងផ្ដល់សេចក្តីស្រឡាញ់ដល់អារម្មណ៍ល្អល្អគឺជាមេនេះអ្នកទេមកចាំស៊ីដួងវិញ្ញាណរបស់ឆាក់បកុលគឺសេចក្តីស្រឡាញ់ខ្ញុំយកហើយយេសយេសយេសចាបងដាច់ណាស់អ្នកគ្រូអូយអត់អីអូនទៅតាមដំណើរណាពួកអីអ៊ីនធឺណិតថ្ងៃហ្នឹងប្រហែលជាមានបញ្ហាហ្នឹងអរគុណអូនទទួលដល់ក្តីរីករាយចាបងឡាយម៉ាលីនអរគុណច្រើនដូចគ្នាបងនរណាក៏ដោយដែលកំពុងផ្ដល់សេចក្តីស្រឡាញ់ដល់អារម្មណ៍ល្អល្អគឺជាមេដែកស្រូបទាញប្រាក់មិនចាំបាច់រកប្រាក់ដើម្បីពិសោធន៍ខ្លួនឯងនោះទេអ្នកសាកសមនឹងទទួលបានប្រាក់ទាំងអស់ដែលអ្នកត្រូវការក្នុងពេលនេះអ្នកធ្វើការងារគឺព្រោះតែផ្លើតផ្លើននឹងការងារអ្នកធ្វើការងារគឺព្រោះការងារធ្វើឲ្យអ្នកមានអារម្មណ៍ប្រណាំងប្រជែងនិងរំភើបអ្នកធ្វើការងារគឺព្រោះអ្នកស្រឡាញ់ហើយនៅពេលអ្នកស្រឡាញ់កិច្ចការដែលអ្នកធ្វើពេលនោះប្រាក់ពិតជាតាមមកជ័យយកខ្ញុំយកហើយយេ
បើអ្នកកំពុងធ្វើការងារព្រោះតែជឿថាជាមធ្យោបាយតែមួយគត់ដែលអាចរកប្រាក់បានហើយអ្នកមិនស្រឡាញ់ការងារនោះទាល់តែសោះអ្នកនឹងគ្មានផ្លូវទទួលបានប្រាក់ឬទទួលបានការងារដែលអ្នកស្រឡាញ់ដោយវិធីនេះទេការងារដែលអ្នកស្រឡាញ់គឺពិតជាមានប្រកបណាស់នាពេលនេះអ្វីដែលអ្នកត្រូវធ្វើគឺនាំការងារនោះមកឲ្យខ្លួនឯងការដោយការផ្ដល់សេចក្តីស្រឡាញ់ចូលនឹកគិតរូបអារម្មណ៍និងមានអារម្មណ៍នឹកគិតថាអ្នកកំពុងតែមានការងារនៅរងចាំនាពេលនេះពេលនោះអ្នកនឹងទទួលបានចូលសម្លឹងរកមើលរឿងល្អៗដែលតាក់ទងនឹងការងារដែលអ្នកមានគ្រប់យ៉ាងរួចហើយស្រឡាញ់វត្ថុទាំងអស់នោះព្រោះនៅពេលអ្នកផ្ដល់សេចក្តីស្រឡាញ់គ្រប់យ៉ាងដែលអ្នកស្រឡាញ់នឹងតាមមកការងារដែលអ្នកស្រឡាញ់នឹងឆ្ពោះចូលមករកអ្នកតែម្ដងពីរោះណាស់នឹងចង់ស្ដាប់ណាស់អ្នកគ្រូអរគុណច្រើនបងបរិបត្តិបងការងារម្នាក់បានផ្ញើលិខិតសុំធ្វើការទៅក្រុមហ៊ុនដែលគេចង់ធ្វើជារៀងរហូតមកក្រោយពីស្ម័គ្ររួចរាល់ហើយគេបានធ្វើលិខិតទទួលបែបចម្លងរបស់ក្រុមហ៊ុននោះមួយច្បាប់ដោយរួមទាំងមានរឿងប្រាក់ខែនិងខ្លឹមសារលម្អិតនៃការងារផងដែរគេបានធ្វើនាមប័ណ្ណដែលមានឈ្មោះនិងនិមិត្តសញ្ញារបស់ក្រុមហ៊ុននោះគេសម្លឹងមើលនាមប័ណ្ណដែលការដឹងគុណដែលគេបានធ្វើការឲ្យក្រុមហ៊ុនគេសរសេរអ៊ីមែលសម្ដែងការអបអរសាទរឲ្យខ្លួនឯងដែលទទួលបានការងាររៀងរាល់2-3ថ្ងៃម្ដងបុរសម្នាក់នោះបានបោះជំហានទៅដល់ការទទួលបានការសម្ភាសតាមទូរស័ព្ទហើយសម្ភាសផ្ទាល់ជាមួយនឹងមនុស្ស10នាក់2ម៉ោងក្រោយពីសម្ភាសខាងក្រុមហ៊ុនបានទទួលទូរស័ព្ទមកដោយប្រាប់ថាគេបានទទួលការងារហើយសុនសូលីនីសុស្ដីអ្នកគ្រូសុស្ដីអូនធម្មពលនៃសក្តិស្រឡាញ់ស្រោបទាញប្រាក់ចាបរមអ្នកនោះទទួលបានការងារដែលគេចង់ធ្វើជារៀងរហូតមកដោយប្រាក់ខែខ្ពស់ជាងការដែលគេបានសរសេរក្នុងលិខិតឆ្លើយតបទទួលការងារខ្លាំងៗនោះច្រើនគួរសមដែរទោះជាមិនដឹងថាចង់ធ្វើអ្វីនៅក្នុងជីវិតតែកិច្ចការទាំងអស់ដែលអ្នកគួរធ្វើគឺផ្ដល់សក្តិស្រឡាញ់តាមរយៈអារម្មណ៍នឹកគិតល្អល្អពេលនោះវានឹងស្រោបទាញគ្រប់យ៉ាងដែលអ្នកស្រឡាញ់ចូលមកអារម្មណ៍នៃសក្តិស្រឡាញ់របស់អ្នកនឹងនាំអ្នកទៅកាន់គោលដៅការងារនៅក្នុងក្តីស្រមៃរបស់អ្នកស្ថិតនៅក្នុងរលកសញ្ញាដូចគ្នាជាមួយនឹងក្តីស្រឡាញ់អ្នកគ្រាន់តែនាំខ្លួនឯងទៅដល់ត្រង់នោះប៉ុណ្ណោះភាពជោគជ័យមិនមែនជាកូនសោនាំទៅកាន់សេចក្តីសុខទេតាមពិតទៅសេចក្តីសុខឯណោះទេគឺជាកូនសោនៃភាពជោគជ័យឃើញទេហេតុអីបានជាយើងដែរសង្កេតឃើញថាអ្នកខ្លះមានលុយវាន់លៀនហើយតែគ្មានសេចក្តីសុខនៅក្នុងខ្លួននេះមានលុយចាយម្ដងហើយតែគ្មានសេចក្តីសុខនៅក្នុងក្រុមគ្រួសារអញ្ចឹងមានន័យថាលុយភាពជោគជ័យមិនមែនជាកូនសោនៃសេចក្តីសុខទេតែសេចក្តីសុខនៅក្នុងខ្លួននេះទៅជាកូនសោនៃភាពជោគជ័យភាពជោគជ័យក្នុងផ្នែកមួយចំនួនក្នុងផ្នែកចំនួនក៏ប្រើវិធីដូចគ្នានេះឯងបើអ្នកធ្វើចំនួនប៉ុន្តែដំណើរมันបានល្អប្រសើរដូចចិត្តនោះទេគឺមកពីអ្វីម្យ៉ាងដែលដិតជាប់ជាមួយនឹងមុខចំនួនរបស់អ្នករឿងសំខាន់បំផុតដែលជាហេតុធ្វើឲ្យមុខចំនួនផ្សេងៗជាប់គាំង
គឺការផ្ដល់នូវអារម្មណ៍នឹកគិតមិនល្អតាក់ទងនឹងការទទួលការមិនទទួលបានជោគជ័យទោះក្នុងមុខជំនួយដំណើរការបានល្អប៉ុន្តែបើអ្នកមានប្រតិកម្មដោយអារម្មណ៍នឹកគិតមិនល្អគ្រាន់តែចំពោះបញ្ហាតូចតាចនោះអ្នកនឹងសាងនៅទំនោរធ្វើឲ្យមុខជំនួយធ្លាក់ចុះកាន់តែខ្លាំងឡើងកម្លាំងជំរុញទឹកចិត្តនិងគោលគំនិតទាំងអស់ដែលធ្វើឲ្យមុខជំនួយរបស់អ្នកស្ទុះទៅមុខដល់ថ្នាក់អ្នកស្ទើរតែស្មានម្ដងនោះគឺរលកសញ្ញានៃសេចក្តីស្រឡាញ់ហើយនេះតបអ្នកត្រូវស្វែងរកមធ្យោបាយធ្វើឲ្យមានអារម្មណ៍ល្អតាក់ទងនឹងមុខជំនួយរបស់អ្នកហើយនាំខ្លួនឯងឲ្យឡើងទៅកាន់រលកសញ្ញាដល់ខ្ពស់បំផុតតាមដែលអាចធ្វើទៅបានភាពជោគជ័យមិនមែនជាកូនសោនៃសេចក្តីសុខទេសេចក្តីសុខជាកូនសោនៃភាពជោគជ័យចា៎ហ្នឹងហើយភាពជោគជ័យពិតប្រាកដគឺសេចក្តីសុខនេះដែលចេញពីខ្លួនយើងមកនេះស្រឡាញ់អ្នកគ្រូទូដាច់ដាច់ក៏ចង់ស្ដាប់ហ្នឹងហើយអរគុណច្រើនគិតបង្ការរូបអារម្មណ៍លេងកំសាន្តបង្ការល្បែងកំសាន្តនិងធ្វើអ្វីក៏ដោយដែលធ្វើឲ្យអ្នកកើតមានកម្លាំងចិត្តនិងអារម្មណ៍នឹកគិតល្អល្អនៅពេលសម្របកម្រិតអារម្មណ៍នឹកគិតបាននោះវានឹងធ្វើឲ្យមុខជំនួយរបស់អ្នករុងរឿងបានគ្រប់ទិសនៃជីវិតជារៀងរាល់ថ្ងៃសូមស្រឡាញ់គ្រប់យ៉ាងដែលអ្នកជួបប្រទះស្រឡាញ់គ្រប់យ៉ាងនៅជុំវិញខ្លួននិងស្រឡាញ់ភាពជោគជ័យរបស់ក្រុមហ៊ុនដតីប្រៀបដូចជាជោគជ័យរបស់ខ្លួនឯងដែរបើសិនជាអ្នកមានអារម្មណ៍ល្អតាក់ទងនឹងមុខជំនួយពិតប្រាកដមែនមិនថាភាពជោគជ័យនោះជារបស់អ្នកណានោះអ្នកក៏អាចក្តាប់យកភាពជោគជ័យនោះមកធ្វើជារបស់អ្នកបានដែរនៅក្នុងមុខជំនួយឬការងារអ្វីដែលធ្វើដែលអ្នកធ្វើក៏ដោយចូលប្រកាសក្នុងចិត្តថាបានផ្ដល់តម្លៃស្មើគ្នាជាមួយនឹងសាច់ប្រាក់ដែលអ្នកបានទទួលពីផលចំណេញឬពីប្រាក់ខែរបស់អ្នកបើអ្នកផ្ដល់តម្លៃទាបជាងប្រាក់ខែដែលអ្នកទទួលបានមុខជំនួយឬអាជីពរបស់អ្នកនឹងត្រូវកំណត់ឲ្យបរាជ័យចូលផ្ដល់តម្លៃស្មើគ្នាជាមួយនឹងអ្វីដែលអ្នកទទួលបានជានិច្ចផ្លូវតែមួយដែលធ្វើឲ្យប្រកាសក្នុងចិត្តនោះគឺផ្ដល់តម្លៃលើសប្រាក់ដែលអ្នកទទួលបានបើធ្វើបែបនេះបានមុខជំនួយឬអាជីពរបស់អ្នកនឹងរុងរឿងដល់សក្តិស្រឡាញ់តាមរយៈអារម្មណ៍ល្អល្អនោះនឹងស្រូបទាញគ្រប់យ៉ាងដែលអ្នកស្រឡាញ់មកវិញចាត្រឹមត្រូវក្តីស្រឡាញ់មានមធ្យោបាយគ្មានកំណត់ដើម្បីឲ្យអ្នកទទួលប្រាក់ជាឧបករណ៍តែមួយដែលផ្ដល់ឲ្យអ្នកទទួលបានបទពិសោធន៍ពីរបស់ដែលអ្នកស្រឡាញ់នៅក្នុងជីវិតនៅពេលអ្នកគិតដល់អ្វីដែលអ្នកគួរតែអាចធ្វើបានដោយការចាយប្រាក់អ្នកកាន់តែមានអារម្មណ៍ទៅដល់សេចក្តីស្រឡាញ់ហើយភាពសោមនស្សចិត្តកើតមានច្រើនឡើងច្រើនឡើងជាជាងអ្នកគិតតែពីប្រាក់តែម្យ៉ាងចូលនឹកគិតរូបអារម្មណ៍ថាអ្នករស់នៅជាមួយនឹងអ្វីដែលខ្លួនស្រឡាញ់ព្រោះវានឹងធ្វើឲ្យអ្នកមានអារម្មណ៍ទៅដល់ក្តីស្រឡាញ់បានច្រើនជាងការដែលអ្នកគិតទៅដល់រឿងប្រាក់កាក់ធម្មពលនៃសេចក្តីស្រឡាញ់ដែលមានកម្លាំងស្រូបទាញមានមធ្យោបាយគ្មានដែនកំណត់ដើម្បីឲ្យអ្នកបានទទួលអ្វីដែលអ្នកត្រូវការចាំតិចLoadmore.
តោះតោះទៀតកុំយកច្រឡំឡើយកហាក់កុំយកច្រឡំហើយគិតថាប្រាក់ជាមធ្យោបាយតែមួយដែលអាចឲ្យអ្នកទទួលបានរបស់ផ្សេងផ្សេងឲ្យសោះព្រោះនេះជាវិធីគិតដែលមានដែនកំណត់ហើយក៏ជាការដាក់ព្រំដែនកំណត់ឲ្យជីវិតខ្លួនឯងផងដែរនាងបានស្រូបទាញរថយន្តថ្មីតាមរយៈហេតុការដ៏គួរឲ្យរំភើបជាច្រើននាងកំពុងបើកឡានទៅធ្វើការហើយសុកសុកស្រាប់តែមានទឹកជំនន់ជន់លិចយ៉ាងឆាប់រហ័សរហូតដល់ឡានរបស់នាងត្រូវជាប់ស្ងៀមនៅក្នុងទឹកសួស្ដីអ្នកគ្រូអត់បានស្ដាប់45នាទីអូ45អូអ៊ីនធឺណិតដាច់រហូតនេះដាច់ទៀតហើយអ៊ីនធឺណិតធ្វើស៊ីអូនម្លេះថ្ងៃនឹងតែស្រឡាញ់អ្នកទាំងអស់គ្នាទៅបីអ៊ីនធឺណិតដាច់មិនក្តៅពិបាកមើលមិនក្តៅព្រមតណែនៅជាមួយគ្នារហូតអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនតែនអរគុណក្រុមអ្នកសង្គ្រោះបានជួយរំដោះនាងចេញពីគ្រោះធម្មជាតិនេះយ៉ាងលំបាកលំបិនព្រោះទឹកបានកើនឡើងដល់កម្រិតគ្រោះថ្នាក់មែនតែនទៅហើយតែនាងបែរជាសើចសប្បាយចំពោះបទពិសោធន៍ដែលនាងឆ្លងកាត់នោះការជួយសង្គ្រោះរូបនាងបានខ្លាយទៅជាព័ត៌មានល្បីសុសសាយឡានរបស់នាងត្រូវទឹកជន់លិចខូចខាតអស់មិនអាចជួសជុលបានក្នុងរយៈពេល2អាទិត្យក្រោយមកនាងបានទទួលក្រដាសសាយមួយសញ្ញាហើយនាងក៏យកទៅទិញរថយន្តថ្មីក្នុងក្តីស្រមៃរបស់នាងទៅរីឯរឿងដ៏គួរអស្ចារ្យក្នុងជីវិតនេះគឺបងស្រីរបស់ខ្ញុំកំពុងតែកែលម្អផ្ទះមួយខ្នងនៅក្នុងចន្លោះពេលនោះហេតុនេះទើបនាងគ្មានប្រាក់គ្រប់គ្រាន់ក្នុងការទិញឡានថ្មីទេនាងមិនបាននឹកគិតមិនបានស្រមៃដល់ការមានឡានថ្មីអ្វីនោះទេគឺនាងស្រូបទាញឡានថ្មីដ៏ស្រស់ស្អាតមកដោយខ្លួនឯងការដែលនាងស្រក់ទឹកភ្នែកគឺដោយសារនាងអបអរសាទរនៅពេលបានលើដំណឹងថាបងប្អូនរបស់យើងម្នាក់ទទួលបានរថយន្តថ្មីនាងមានសេចក្តីសុខជាខ្លាំងហើយបានផ្ដល់សេចក្តីស្រឡាញ់ដល់សាច់ញាតិរបស់យើងដែលទទួលបានរថយន្តថ្មីរហូតដល់ច្បាប់នៃការស្រូបទាញផ្លាស់ប្ដូរកត្តានានាក្នុងស្ថានភាពបរិស្ថាននិងហេតុការដើម្បីបញ្ជូនរថយន្តថ្មីមកឲ្យនាងនោះគឺពិតជាធម៌ពលនៃសេចក្តីស្រឡាញ់ដាច់ណាស់ស្ដាប់អត់សូវយល់ទេអ្នកគ្រូអើយហ្នឹងហើយអូនដឹងតែតើពូវាឃើញលោកដាច់រហូតចក្រវាលដកពិសោធន៍ហេហេហ្នឹងហើយចក្រវាលដកពិសោធន៍អ្នកទាំងអស់គ្នាថាអាចនៅស៊ូមើលជាមួយគ្នាបានដល់ប៉ុណ្ណាបើសិនជាយើងនៅស៊ូជាមួយគ្នាយើងអាចបានទៅដល់គោលដៅបានទៅដល់ទីបញ្ចប់ជាមួយគ្នាណាតែអ្នកខ្លះគាត់បោះគាត់ត្រឡប់ទៅវិញហ្នឹងគឺជារឿងរបស់គាត់អ្នកនឹងមិនដឹងពីវិធីដែលអ្នកទទួលបានរបស់ដែលអ្នកត្រូវការនោះទេរហូតតើអ្នកទទួលបានពិតមែនប៉ុន្តែធម្មពលនៃសេចក្តីស្រឡាញ់ដឹងហេតុដូច្នេះចូលដកខ្លួនចេញពីវិធីចាស់ចាស់របស់អ្នកទៅហើយចូលមានអារម្មណ៍ជឿជាក់មោះមុតនិងនឹកគិតរូបអារម្មណ៍ដល់របស់ដែលអ្នកត្រូវការមានអារម្មណ៍ទៅដល់សេចក្តីសុខនៅខាងក្នុងខ្លួនអ្នកហើយធម្មពលនៃសេចក្តីស្រឡាញ់ដែលមានកម្លាំងស្រូបទាញនិងស្វែងរកវិធីសមស្របឲ្យអ្នកទទួលបានដោយឯងគូក្បាលរបស់មនុស្សយើងអាចមានដែនកំណត់ប៉ុន្តែភាពជ្រឿវៃរបស់សេចក្តីស្រឡាញ់គ្មានដែនកំណត់អ្វីទេគូក្បាលរបស់មនុស្សយើងអាចមានដែនកំណត់តាមពិតអាគូក្បាលយើងនេះឯងគឺជាតួអង្គសំខាន់អ្នកកំណត់ជ
ជីវិតរបស់យើងណាកំណត់ចង់និយាយថាកំណត់ជីវិតមនុស្សយើងកុំឲ្យហ៊ានធ្វើរឿងអីធំធំកុំឲ្យហ៊ានសម្ម័យកុំឲ្យហ៊ានគិតធំធំណាគូក្បាលយើងមានទូនាទីរកហេតុផលមកឲ្យយើងដើម្បីឲ្យយើងនឹងខ្លាចមិនហ៊ានធ្វើចាក់កវ៉ាចាចាំមើលណាអត់អីអូនទៅមួយគ្នាទៀតទៅតដល់ទីបញ្ចប់វិធីសាស្ត្ររបស់ធម្មពលនៃសេចក្តីស្រឡាញ់វាហួសពីសមត្ថភាពយល់ដឹងរបស់យើងកុំកម្រិតព្រំដែនជីវិតខ្លួនឯងដោយការគិតថាប្រាក់ជាមធ្យោបាយតែមួយក្នុងការទទួលបាននូវរបស់ដែលអ្នកត្រូវការឲ្យសោះកុំធ្វើឲ្យប្រាក់ជាគោលដៅតែមួយរបស់អ្នកខ្ញុំឆ្ងល់រងៃហ៎រងៃអត់ដែរមានណាគេល្អឬអ៊ីនធឺណិតអត់ដែរប៉ុន្តែខ្ញុំមើលខមមិនអត់ដែរដែរសោះខមមិនអត់ដែរលោតមកឲ្យខ្ញុំមើលឃើញអានអញ្ចឹងឯងតែដល់ពេលថ្ងៃនេះអ៊ីនធឺណិតតែតែខមមិនលោតមករហូតមើលឃើញរហូតសេដ្ឋីស្មោះចក្រវាលអើយសុំទោសមិនក៏យើងនៅជាសេដ្ឋីដែរសេដ្ឋីក្មេងចាដល់ថ្ងៃអូឆ្លុះបាត់វិធីសាស្ត្ររបស់ថាប្រពន្ធនៃសក្តិស្រឡាញ់វាហួសពីសមត្ថភាពយើងយល់ដឹងកុំកម្រិតព្រំដែនជីវិតខ្លួនឯងដល់ការគិតថាប្រាក់ជាមធ្យោបាយតែមួយក្នុងការទទួលបាននូវរបស់ដែលអ្នកត្រូវការឲ្យសោះកុំឲ្យប្រាក់ជាគោលដៅតែមួយរបស់អ្នកប៉ុន្តែអ្នកត្រូវកំណត់គោលដៅចំពោះអ្វីដែលអ្នកចង់ខ្លាយទៅជាអ្នកចង់ធ្វើឬចង់មានបើចង់មានផ្ទះថ្មីជួលនៅគិតរូបអារម្មណ៍និងមានអារម្មណ៍ល្អទៅដល់ភាពសោមនស្សសុខដុមដែលបានរស់នៅក្នុងផ្ទះនោះចង់បានសម្លៀកបំពាក់ស្អាតស្អាតឧបករណ៍ប្រើប្រាស់រថយន្តឬចង់ប្រឡងជាប់ទៅចូលរៀននៅមហាវិទ្យាល័យចង់ផ្លាស់ទៅរស់នៅប្រទេសផ្សេងចង់ហាត់ផ្នែកតន្ត្រីចង់សម្ដែងឬកីឡាអ្វីម្យ៉ាងចូលនឹកគិតដល់រូបអារម្មណ៍របស់ទាំងអស់នោះនឹងមករកអ្នកដោយតាមមធ្យោបាយដ៏គ្មានព្រំដែនអ្វីឡើយនេះហ่ะចំណុចមួយនេះมันសំខាន់ថាឲ្យតែយើងមានលុយយើងអាចទិញលុបមិនមែនមានន័យថាគ្រប់យ៉ាងដែលយើងចង់បានត្រូវតែប្រើលុយទេខ្ញុំឧទាហរណ៍រឿងមួយដូចខ្ញុំធ្លាប់លើកយកមកនិយាយកាលពីថ្ងៃមុនម្ដងខ្ញុំធ្លាប់ចង់បានរូបតាកប៉ោងពីញូងណាខ្ញុំធ្លាប់ចង់បានរូបហ្នឹងខ្លាំងមែនតើហើយខ្ញុំចង់បានតាកញូងឯងក្រៅពីកញូងខ្ញុំអត់ចង់បានទេហើយខ្ញុំធ្លាប់ទៅសុំទិញពីបងថ្លៃខ្ញុំធ្លាប់ទៅដើររកមើលទិញអត់បានសាប់តែពេលនៅសុកពូខ្ញុំក៏តែមកសួរខ្ញុំថាក្មួយពូមានរបស់មួយចង់ឲ្យក្មួយឯងយកអត់ក៏សួរខ្ញុំអញ្ចឹងហើយខ្ញុំសួរគាត់ថាអីគេពូក៏ប្រាប់ខ្ញុំថាគាត់ចង់ធ្វើតាកប៉ោងកញ្ញូងឲ្យខ្ញុំមួយពូគាត់មានឈើកញ្ញូងហ្នឹងនៅផ្ទះស្រាប់គាត់យកទៅឲ្យគេឆ្លាក់ឲ្យខ្ញុំចង់បានអត់ម៉ែអើយនិយាយពីថាខ្លួនឯងចង់បានខ្លួនឯងដាស់រត់ទិញអត់បានសត្វទៅពេលបានហ្វ្រីហ្មងបានហ្វ្រីបានមកដូចចិត្តបានមកធំជាងអ្វីដែលយើងធ្លាប់ចង់បានតែអារូបដែលយើងធ្លាប់ទៅសុំគេទិញទូជាណាកញ្ញូងដែលយើងទៅសុំទិញគេនោះទូជាក៏មិនតែអ្វីដែលពូខ្ញុំធ្វើឲ្យមកធំជាងអាខ្ញុំចង់បានទៀតហើយបានមកហ្វ្រីទៀតគាត់ហាធ្វើកដោឲ្យក្មួយពីព្រោះអីនៅក្នុងផ្ទះពេលមានកញ្ញូងដាក់ក្នុងផ្ទះអញ្ចឹងចិនគេថាហុងស៊ុយល្អអញ្ចឹងណានៅក្នុងផ្ទះណាហើយខ្ញុំឆ្លាញ់ទៅរូបតាកប៉ោងឯងកញ្ញូងហ្នឹងឥឡូវរបងហ្នឹងຕົមតែមកដល់ផ្ទះម្សិលមិញនេះគាត់ឲ្យគេឆ្លាក់ឲ្យខ្ញុំណាឲ្យគេធ្វើថ្មីឲ្យគេឆ្លាក់ឲ្យឡើងមកស្អាតឡើងមកមកពេញបេះដូងហ្មងហ្នឹងនិយាយទៅឃើញរូបហ្នឹងគឺពេញចិត្តខ្លាំងហ្មងណាជាមួយខ្ញុំបើឲ្យមើលអញ្ចឹងមកខ្ញុំថាអ្វីក៏ដោយដែលយើងប្រាថ្នាចង់បានណាមិនមែនសត្វតាត្រូវការលុយបើយើងទៅទិញបានទេរបស់ខ្លះយើងមានលុយឲ្យទិញអត់បានទេឃើញអត់មានលុយទៅដើរសុំទិញគេលក់ឲ្យទេសត្វទៅពេលបានហ្វ្រីហ
ឲ្យរបស់ដែលស្អាតដែលពេញបេះដូងដែលលើសពីការដែលយើងចង់បាននឹងទៀតសួរថាអស់ចាយខ្ញុំអរគុណពូខ្ញុំអើយអរគុណខ្ញុំថាអូយវែងឲ្យឲ្យកាដូនេះឲ្យកាដូពេញចិត្តមកកាដូដែលយើងប្រាថ្នាចង់បានណាហើយបានមកហ្វ្រីគាត់តែគាត់ធ្វើឲ្យគេសុំទិញគាត់ឲ្យឡើង250គាត់លក់អីគាត់ថាគាត់ធ្វើក្មួយគាត់គាត់លក់អីមើលញោមបាក់មើលឆាតគាត់ថាស្អាតមែនតើរូបហ្នឹងអ្នកមើលឃើញទេបងប្អូនអរគ្នាឃើញទេគាត់ថាកញ្ញូងគាត់ថាកញ្ញូងកញ្ញូងឈាមមន់មកយីអាហ្នឹងខ្ញុំអត់ខ្ញុំអត់សូវស្គាល់ទេណាស្អាតខ្លាំងមែនតែនហ្មងណាហើយគាត់ធ្វើឲ្យយើងគាត់ធ្វើឲ្យយើងជាកាដូឲ្យយើងគាត់ថាធ្វើកាដូទុកឲ្យក្មួយទុកដាក់ផ្ទះអើយខ្ញុំរំភើបខ្លាំងមែនតើចុះមកនៅក្នុងចំណុចនេះគេទៅសេថាកុំឲ្យយើងផ្ដោតទៅលើលុយតែម្យ៉ាងថារបស់គ្រប់យ៉ាងដែលយើងត្រូវការសុទ្ធតែត្រូវការលុយណាមានរបស់ខ្លះគឺប្រៀបដូចជាកាដូដែលចាក់កវ៉ាល់យកមកឲ្យយើងអញ្ចឹងដូចខ្ញុំឧទាហរណ៍រឿងកាដូដែលពូខ្ញុំឲ្យនឹងអញ្ចឹងខ្ញុំចាត់ទុកថានេះជាកាដូដែលចាក់កវ៉ាល់យកមកឲ្យខ្ញុំស្អាតណាស់ខ្ញុំចង់បានដែរចង់បានដែរតរោតេញហ៎បងចង់ខ្លាចជាសេដ្ឋីវ័យក្មេងចង់ធ្វើទៀនចង់មាន507អូដឹងតបានហើយបងគឹមឡាយឯងស៊ីផុយប្រពន្ធខ្ញុំជ្រើសយកអ្នកគ្រូជាគ្រូរបស់គាត់ពិតជាអស្ចារ្យណាស់អ្នកគ្រូអូយអរគុណច្រើនបងបងមហាចក្រវាលអរគុណច្រើនបងកលការនៃសេចក្តីស្រឡាញ់មានច្បាប់មួយចំពោះរឿងប្រាក់កាក់គឺអ្នកពុំមានប្រាក់យកគឺអ្នកពុំអាចយកប្រាក់នាំមុខសេចក្តីស្រឡាញ់បានទេយើងមិនអាចយកប្រាក់នាំមុខសេចក្តីស្រឡាញ់បានទេធ្វើបែបនេះគឺស្មើនឹងច្បាប់នៃការស្រូបទាញហើយពេលនោះអ្នកនឹងខកចិត្តជាមួយនឹងផលដែលវាកើតឡើងសេចក្តីស្រឡាញ់ត្រូវតែជាធម៌ពលជាគោលការណ៍នៅក្នុងជីវិតគ្មានអ្វីមកមុនសេចក្តីស្រឡាញ់បាននោះទេប្រាក់ជាឧបករណ៍សម្រាប់ឲ្យអ្នកប្រើប្រាស់ហើយអ្នកនឹងទទួលបានតាមរយៈសេចក្តីស្រឡាញ់ប៉ុន្តែបើអ្នកគិតពីប្រាក់មុនសេចក្តីស្រឡាញ់នោះអ្នកនឹងកើតផលអវិជ្ជមានរួមគ្នាមកមានន័យថាបើអ្នកផ្ដល់សេចក្តីស្រឡាញ់ដើម្បីទទួលប្រាក់នោះលោកបានប្រាក់មកហើយអ្នកបែរជាដើរពឹងទ្រូងឬប្រព្រឹត្តខ្លួនក្នុងផ្លូវអាក្រក់ជាមួយនឹងគេឯងនោះពិតជាមិនបានទេព្រោះថាបើអ្នកធ្វើបែបនេះគឺជាការបោកធ្លាយឲ្យផ្នែកអវិជ្ជមានដើរចូលមកក្នុងសម្ព័ន្ធភាពសេចក្តីសុខនិងវិបត្តិហិរញ្ញវត្ថុរបស់អ្នកទៅវិញអ្នកខ្លះធ្លាប់អត់ដល់ទៅពេលមានអឺកយោយដើរពើងទ្រុងជន់គេជន់ឯងចាំមកគេថាអ្នកមានពិតប្រកបថាគេមិនសូវអួតទេតែអ្នកទៅមានដំបងបងតិចតួចនោះមកអួតបើត្រូវការសេចក្តីស្រឡាញ់ត្រូវព្យាយាមយល់ដឹងឲ្យបានច្បាស់ថាមធ្យោបាយតែមួយដើម្បីទទួលបានសេចក្តីស្រឡាញ់គឺត្រូវផ្ដល់ឲ្យជាមុនសិនចូលមានសតិជានិច្ចថាកាន់តែឲ្យច្រើនប៉ុណ្ណានឹងកាន់តែទទួលបានច្រើនប៉ុណ្ណោះឃើញទេគេឲ្យយើងចាំជាប់នៅក្នុងខ្លួនមកកាន់តែឲ្យច្រើនប៉ុណ្ណាកាន់តែទទួលបានច្រើនប៉ុណ្ណោះពេលខ្លះច្រើនលើសយើងឲ្យនឹងគុណនឹង10គុណនឹង100ហើយមធ្យោបាយតែមួយដែលអ្នកអាចផ្ដល់ឲ្យសេចក្តីស្រឡាញ់បានគឺបំពេញសេចក្តីស្រឡាញ់ឲ្យខ្លួនឯងទាល់តែពោពេញរហូតដល់អ្នកខ្លាចជាមេដែកស្រូបទៀង
អ្នកគ្រូស្អីរំខានជួយផ្ញើសិភៅឲ្យខ្ញុំផងណាហ្នឹងហើយបងឯងខ្ញុំថាឲ្យចូលឆាតមកផ្ញើលេខទូរស័ព្ទឲ្យខ្ញុំមកឲ្យព្រមចូលឆាតខ្ញុំឲ្យគេទេទៅបងឯងតាមណាផងមិញមានគ្នាយើងឆាតមិនសឹងមិញមានគ្នាយើងក៏ឆាតមកខ្ញុំដែរឲ្យខ្ញុំផ្ញើទៅផងមិញខ្ញុំឲ្យគេដឹកទៅបាត់ហើយបងឯងខ្ញុំចូលឆាតផ្ញើលេខឲ្យខ្ញុំមកបងអ្នកគួរតែមានប្រាក់កាក់តាមដែលខ្លួនត្រូវការដើម្បីរស់នៅបានយ៉ាងសុខសប្បាយអ្នកមិនគួរត្រូវអត់ទ្រាំនឹងទុក្ខលំបាកដោយសារតែបញ្ហាខ្វះខាតនោះទេព្រោះថាសេចក្តីទុក្ខនឹងបន្ថែមភាពអវិជ្ជមានដល់ពិភពលោកសោភ័ណ្ឌរបស់ជីវិតគឺអ្នកត្រូវមានសេចក្តីស្រឡាញ់ជាមុនសិនបន្ទាប់មកប្រាក់កាក់ទាំងអស់ដែលអ្នកត្រូវការដើម្បីរស់នៅយ៉ាងសុខសប្បាយនោះនឹងរត់មករកអ្នកតាមក្រោយខ្លឹមសារសំខាន់សំខាន់នៃអំណាចធម៌ពលជាធម៌ពលនៃសេចក្តីស្រឡាញ់ដែលមានកម្លាំងស្រូបទាញបន្លាស់ទីប្រកៈនៅលើលោកហើយនរណាក៏ដោយដែលកំពុងផ្ដោតសេចក្តីស្រឡាញ់ប្រកបតែអារម្មណ៍ល្អល្អនោះគឺជាមេដែកស្រូបទាញប្រកៈខ្ញុំបានហើយសិភៅអរគុណអ្នកគ្រូចាអរគុណច្រើនអូនសាលាបាយុជំរាបសួរអ្នកគ្រូជំរាបសួរអូនអូនឯងទៅម៉ៅអូនណែបងចិត្តជំរាបលាទៅវិញហើយអ្នកប្រាប់បានទេថាតើអ្នកមានអារម្មណ៍ចំពោះប្រកយ៉ាងដូចម្ដេចព្រោះបើអ្នកគ្មានប្រាក់គ្មានអ្វីទាំងអស់ដែលអ្នកត្រូវការនោះអ្នកនឹងមិនមានអារម្មណ៍ល្អចំពោះរឿងប្រាក់កាក់នោះទេក្តីស្រឡាញ់ជាធម៌ពលមានកម្លាំងស្រូបទាញដែលនាំប្រាក់មកឲ្យដាស់ហើយក្តីស្រឡាញ់ក៏ជាធម៌ពលដែលធ្វើឲ្យប្រាក់នៅជាប់ជាមួយនឹងអ្នកបានទោះជាយ៉ាងណានៅពេលអ្នកបង់ប្រាក់ទៅតាមវិក័យប័ត្រសូមរកមធ្យោបាយធ្វើឲ្យខ្លួនមានអារម្មណ៍ល្អល្អឲ្យបានចូលគិតស្រមៃថាវិក័យប័ត្រទាបប្រាក់គឺជាសាច់ដែលកំពុងតែទទួលបានឬប្រើវិធីរំលឹកដឹងគុណហើយនិយាយពីអរគុណចំពោះក្រុមហ៊ុនដែលបញ្ជូនវិក័យប័ត្រទាប្រាក់នោះមកឲ្យពេលមានប្រាក់មួយចំនួននៅក្នុងដៃអ្នកមិនថាជាប្រាក់តិចតួចប៉ុណ្ណាចូលធ្វើការអរគុណចូលចាំថាការចេះដឹងគុណគឺជាឧបករណ៍បង្កើនតម្លៃទ្វេដងចូលមានអារម្មណ៍ស្រឡាញ់ពេលអ្នកបងថ្លៃអ្វីម្យ៉ាងជំនួសឲ្យការមានអារម្មណ៍មិនល្អដោយសារតែអ្នកមិនមានប្រាក់ដោយសារតែអ្នកមានប្រាក់តិចតួចភាពខុសផ្លាច់គ្នារវាងបញ្ហាទាំងពីរគឺភាពខុសផ្លាច់គ្នារវាងការមានប្រាក់ច្រើននិងការខំតស៊ូប្រឹងប្រែងដើម្បីប្រាក់ពេញមួយជីវិតដែលនៅសល់មានអ្វីមកមុនក្តីស្រឡាញ់បានទេចាត្រូវហើយចាយវាយប្រាក់កាក់ដោយវិធីណាដែលធ្វើឲ្យអ្នកចាប់ផ្លឹកថាខ្លួនត្រូវមានអារម្មណ៍ល្អតាក់ទងនឹងចំនួនប្រាក់ដ៏ច្រើននោះចូលធ្វើរូបអារម្មណ៍ពីចំហៀងខាងមុខនៃសន្លឹកក្រដាសប្រាក់នីមួយៗថាជាផ្នែកវិជ្ជមានដែលជំនួសឲ្យតម្លៃនៃការមានប្រាក់ដ៏ច្រើនរៀងរាល់លើកដែលអ្នកហុចប្រាក់ចេញទៅចូលបែរក្រដាសប្រាក់ចំហៀងខាងមុខមករកអ្នកឲ្យមុនទៅទទួលបានតាមក្រោយចាត្រូវហើយកាន់តែឲ្យកាន់តែទទួលខ្ញុំបានផ្ញើលេខទូរស័ព្ទចូលឆានអ្នកគ្រូហើយចានឹងឲ្យបងអត់អីទេចាំចាប់ខ្ញុំចូលមើលផ្ដល់តម្លៃដល់ប្រាក់ដែលអ្នកទទួលឲ្យសមទៅតាមផលកម្រៃឬប្រាក់ខែបើអ្នកផ្ដល់តម្លៃដល់ប្រាក់ខែដែលខ្លួនទទួលក្នុងកម្រិតខ្ពស់កាន់តែខ្ពស់នោះមុខចំនួនឬអាជីពរបស់អ្នកនឹងកាន់តែរុងរឿងផ្ដល់តម្លៃដល់ប្រាក់ខែដែលអ្នកទទួលឲ្យសមទៅតាមផលកម្រៃឬប្រាក់ខែបើអ្នកផ្ដល់តម្លៃដល់ប្រាក់ខែខ្លួនទទួលក្នុងកម្រិតកាន់តែខ្ពស់នោះមុខចំនួនឬអាជីពរបស់អ្នកនឹងកាន់តែរុងរឿង
ប្រាក់គ្រាន់តែជាស្ពានមួយដែលធ្វើឲ្យអ្នកបានស្គាល់ពីអ្វីគ្រប់យ៉ាងដែលខ្លួនស្រឡាញ់ក្នុងជីវិតធម៌ពុទ្ធនៃក្តីស្រឡាញ់ដែលមានកម្លាំងស្រូបទាញមានមធ្យោបាយយ៉ាងគ្មានដែនកំណត់ដើម្បីឲ្យអ្នកទទួលបានវត្ថុដែលខ្លួនប្រាថ្នាហើយមធ្យោបាយមួយពីវិធីទាំងនោះគឺតាក់ទងអំពីរឿងប្រាក់កាក់នេះឯងចូលគិតស្រមៃថាអ្នកអាចរស់នៅជាមួយអ្វីដែលខ្លួនស្រឡាញ់បានធ្វើនៅអ្វីដែលខ្លួនស្រឡាញ់មិនមាននឹងមានតែអ្វីដែលខ្លួនស្រឡាញ់ព្រោះវាធ្វើឲ្យអ្នកមានអារម្មណ៍អំពីក្តីស្រឡាញ់បានច្រើនជាងអំពីការគិតតែរឿងប្រាក់កាក់មួយមុខមកក្រោយអ្នកគ្រូជាប់ជូនកូនទៅមើល concert នឹងឯងអូនអត់អីមើលសារឡើងវិញបានចូលគិតស្រមៃថាបានរស់នៅជាមួយនឹងអ្វីដែលខ្លួនស្រឡាញ់សារភ័ណ្ឌរបស់ជីវិតគឺនៅពេលដែលអ្នកបានផ្ដោតក្តីស្រឡាញ់ជាមុនសិននោះប្រាក់កាក់ទាំងអស់ដែលអ្នកត្រូវការដើម្បីរស់នៅយ៉ាងសុខសាន្តនឹងរត់មករងអ្នកបញ្ញាញាណគឺជាទេពកោសលដ៏ស័ក្តិសិទ្ធិចំណែកការគិតរកហេតុផលគឺគ្រាន់តែជាទស្សនៈនៃការជឿតែប៉ុណ្ណោះមែនទេចូលមកចំណុចទៀតមកអំណាចធម៌ពលនិងសម្ព័ន្ធភាពមិនថាការជួបគ្នាកើតមានត្រឹមតែសាសាប៉ុណ្ណាចូលផ្ដល់ភាពយកចិត្តទុកដាក់ភាពមេត្តាករុណាការយល់ចិត្តនិងសេចក្តីស្រឡាញ់ដែលអ្នកមានឲ្យទៅគេដោយមិនចាំបាច់គិតដល់របស់តបស្នងអ្វីទាំងអស់ពេលនោះជីវិតអ្នកនឹងមិនដូចដើមទៀតឡើយការផ្ដល់ឲ្យនៅសេចក្តីស្រឡាញ់គឺជាច្បាប់ដែលអាចយកមកប្រើប្រាស់បានគ្រប់យ៉ាងនៅក្នុងជីវិតហើយការឲ្យសេចក្តីស្រឡាញ់គឺជាច្បាប់នៃសម្ព័ន្ធភាពធម្មពលនៃសេចក្តីស្រឡាញ់មិនយកចិត្តទុកដាក់នោះទេថាអ្នកស្គាល់នរណាឬក៏អត់មនុស្សម្នាក់នោះជាមិត្តជាសត្រូវជាមនុស្សដែលអ្នកស្រឡាញ់ឬជាមនុស្សចម្លែកធម្មពលនៃសេចក្តីស្រឡាញ់មិនបានយកចិត្តទុកដាក់ទេថាអ្នកជួបគ្នាជាមួយនឹងមិត្តភ័ក្តិរួមការងារចៅហ្វាយឪពុកម្ដាយកូនចៅកូនសិស្សឬគ្មាននរណាម្នាក់ដែលផ្ដល់សេវាកម្មដល់អ្នកនៅហាងទំនិញអ្នកទៅជួបតាក់ទងជាមួយនរណាអ្នកកំពុងតែផ្ដល់សេចក្តីស្រឡាញ់ឬមិនផ្ដល់ជារួមបានអ្នកធ្វើអ្វីទៅនោះអ្នកនឹងនោះទោះជាអ្វីដែលអ្នកនឹងទទួលបានសម្ព័ន្ធភាពគឺជាកន្លងផ្លូវដ៏ធំបំផុតក្នុងការផ្ដល់សេចក្តីស្រឡាញ់ហើយនេះទើបអ្នកអាចផ្លាស់ប្ដូរជីវិតបានទាំងស្រុងដើម្បីឆ្លងតាមសេចក្តីស្រឡាញ់ដែលអ្នកផ្ដល់ឲ្យនៅក្នុងសម្ព័ន្ធភាពដែលអ្នកមានប៉ុន្តែទន្ទឹមនឹងនោះសម្ព័ន្ធភាពក៏ជាគ្រោះថ្នាក់ធំបំផុតផងដែរព្រោះជាញឹកញាប់ណាស់ដែលអ្នកប្រើវាធ្វើជាលក្ខសំខាន់នៅក្នុងការមិនផ្ដល់នៅសេចក្តីស្រឡាញ ួយមានរំកៅភ្នែកអ្វីដែលអ្នកបានផ្ដល់ឲ្យអ្នកតន្ត្រីក៏ដូចជាផ្ដល់ឲ្យខ្លួនឯងក៏ដូចជាផ្ដល់ឲ្យដល់ខ្លួនឯងដែរអានេះវិញ្ញូជនហ្នឹងមានថាម៉េចអត់យល់ទេណាវិញ្ញូជនទាំងឡាយនៅក្នុងប្រវត្តិសាស្ត្របានប្រាប់យើងឲ្យស្រឡាញ់អ្នកដតីវិញ្ញូជនហ្នឹងប្រាប់ថាម៉េចអ្នកទាំងអស់គ្នាយល់ណីហ៎
វសអីញជញដាក់សអូវិញ្ញូជនត្រូវអត់អត់ដឹងមានន័យថាម៉េចទេការប្រាប់ឲ្យយើងស្រឡាញ់អ្នកដតីនេះពុំមែនគ្រាន់តែដើម្បីឲ្យយើងខ្លាចជាមនុស្សល្អនោះទេតែជាការផ្ដល់ភាពអាចកំបាំងឲ្យដល់ជីវិតយើងអ្វីដែលឲ្យមកនោះហៅថាច្បាប់នៃការស្រូបទាញនៅពេលដែលអ្នកស្រឡាញ់អ្នកដតីនោះអ្នកនឹងមានជីវិតដ៏មហិមាពេលអ្នកស្រឡាញ់អ្នកដតីនោះអ្នកនឹងទទួលបាននូវជីវិតបែបដែលអ្នកសមគួរនឹងទទួលបានបទបញ្ញត្តិទាំងអស់សរុបបានជាចំណុចមួយថាចូលស្រឡាញ់អ្នកចិត្តខាងដូចស្រឡាញ់ខ្លួនឯងវិញ្ញូជនជនទាំងឡាយជនទាំងអស់អូយបងគីមឡាយយល់អត្ថន័យទៀតអរគុណច្រើនបងខ្ញុំអានអត់ដាច់ខ្ញុំអត់ដៃសូពាកនឹងសោះហ្មងណាអរគុណមួយថ្ងៃមែនតើឲ្យសេចក្តីស្រឡាញ់ទៅអ្នកដតីតាមរយៈមេត្តាករុណាការផ្ដល់កម្លាំងចិត្តការគាំទ្រការដឹងគុណឬអារម្មណ៍នឹកគិតល្អល្អផ្សេងៗពេលនោះវានឹងត្រឡប់មករកអ្នកវិញហើយថែមទាំងកើនឡើងទ្វេដងទៅទៀតដោយនាំមកនូវសេចក្តីស្រឡាញ់មកឲ្យអ្នកគ្រប់ច្រកល្ហកនៃជីវិតរួមទាំងសុខភាពមាសប្រាក់សេចក្តីសុខនិងអាជីពអូនកែពាក្យវិញត្រូវនិយាយថាខ្ញុំជាសិស្សថៃវ័យក្មេងនៅអាយុ35ហើយមានចិត្តបនស្អាតហើយឆ្លាតអរគុណឡើង507ហីគីនឹងឲ្យបងនិយាយទៅនិយាយអីក៏ដោយឲ្យតែជាពាក្យល្អល្អដែលយើងនិយាយដាក់ខ្លួនឯងវិញ្ញូជនគឺជនទាំងឡាយចាបងលុនភិរិនអូយមិនគេដឹងច្រើនវិញខ្ញុំអត់ដឹងអញ្ចឹងវិញ្ញូជនខ្ញុំអត់ដែរលឺសោះនេះលឺលើកទី1ហ្នឹងនេះអត់ដែរលឺសោះហ្មងណាខ្ញុំចង់ថាសិស្សភ័យវាសេខុសទៀតមិនមែនទេអារម្មណ៍អវិជ្ជមានទៅអ្នកដតីតាមរយៈការគិតការរិះគន់ការខឹងសម្បាការមិនអត់ធ្មត់ឬអារម្មណ៍នឹកគិតមិនល្អផ្សេងៗនៅពេលនោះអ្នកនឹងទទួលបាននូវរឿងអវិជ្ជមានត្រឡប់មកវិញដែរត្រូវហើយនៅពេលដែលយើងខឹងនៅពេលដែលយើងមួម៉ៅជាមួយនឹងអ្នកណាម្នាក់សួរថាអ្នកណាគេក្តៅមុនគេយើងខ្លួនឯងនេះអញ្ចឹងមិនពេលខ្លះខ្ញុំអត់ចង់ខឹងគេខ្ញុំអត់ចង់មួម៉ៅជាមួយគេពួកអីអាការដែលយើងខឹងគេអាការដែលយើងមួម៉ៅគេរិះគន់គេនិយាយដើមគេអ្នកក្តៅមុនគេគឺយើងនេះពេលខ្លះគេអត់បានឬគេអត់បានដឹងគេនៅសុខតែគេដដែលអាឯងនេះក្តៅក្រហាយតែឯងបណ្ដោយវិញ្ញូជនប្រាថ្នាជនជាអ្នកប្រាជ្ញាបងអរគុណច្រើនអូយមានគ្នាយើងក៏ដឹងច្រើនណាស់ណាមានញោមម្នាក់អត់ដឹងរឿងនេះគឺអាចធានាបានខណៈពេលដែលផ្នែកអវិជ្ជមានត្រឡប់មកវាក៏កើនឡើងទ្វេដងស្រូបទាញនៅរឿងអវិជ្ជមានជាច្រើនឡើងច្រើនឡើងហើយវានឹងហុចផលផ្ទាល់ចំពោះជីវិតរបស់អ្នកជនដែលមានប្រាជ្ញាចាអរគុណបងខ្ញុំជាសិស្សថៃវ័យក្មេងនៅវ័យ35ចិត្តបនស្អាតឆ្លាតមាន507ពណ៌ខ្មៅស្អាតណាស់លុយណាស់អូយេសយេសយេសបងខ្ញុំនិយាយតាមប្រមាណខ្ញុំជាសិស្សថៃនេះចិត្តបនលំដាប់លោកសថៃនេះចិត្តបនលំដាប់លោកយើងនិយាយឲ្យខ្លីៗស្រួលចាំអានេះគេហៅថាជាពាក្យប្រចាំខ្លួនយើងណាហៅងាយខ្លួនឯងថាសថៃនេះចិត្តបនលំដាប់លោកក៏ប៉ុន្តែអាខ្ញុំលំអត់នៅក្នុងខោសមាធិយើងហើយត្រូវទេប៉ុន្តែយើងរកអាចំណុចសັບរបស់វាហ្នឹងណាទូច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 មកថានៅក្រៅមកពាក្យថាសថៃនេះចិត្តបនរបស់យើងហ្នឹងមានអីគេខ្លះនៅក្នុងចំណុចទូចទូចហ្នឹងពេលដែលយើងនិយាយដល់ពេលយើងសរសេរវែងចេះពេកណាពេលខ្លះយើងអានខ្លួនឯងយើងអត់ទាំងចាំផងហើយវាច្រឡោកច្រឡំវាច្បោកច្បល់អញ្ចឹងណា
អញ្ចឹងយើងរកពាក្យណាមួយដែលវាខ្លីងាយចាំតែក៏ដោតអត្តន័យជីវិតរបស់យើងបានទាំងមូលដូចខ្ញុំអញ្ចឹងខ្ញុំនិយាយពាក្យថាខ្ញុំជាសិទ្ធិនេះចិត្តបនលំដាប់លោកក៏ប៉ុន្តែនៅក្នុងអត្តន័យនៃពាក្យហ្នឹងណាតាមរយៈអីគេទី1គឺខ្ញុំមកចែករំលែកពីច្បាប់នៃចក្រវាឡជួយដល់មនុស្សរួមលោកអានេះគេហៅថាចិត្តបនហើយត្រូវទី2ខ្ញុំជា super hero ដែលអាចជួយមនុស្សរួមលោកដោយគ្មានដែនកំណត់ចិត្តបនហើយត្រូវអាហ្នឹងគឺនៅក្នុងសັບនៃអាពាក្យដែលយើងហៅប្រចាំខ្លួនយើងហ្នឹងឲ្យយើងងាយចាំណាខ្លីតែខ្លំណាខ្ញុំជាសិទ្ធិនេះចិត្តបនលំដាប់លោកនឹងឯងខ្ញុំខ្លួនឯងខ្ញុំតាំងតែហៅខ្លួនឯងអញ្ចឹងសិទ្ធិនេះចិត្តបនលំដាប់លោកសិទ្ធិនេះចិត្តបនលំដាប់លោកកាក់តងនឹងអ្នកដតីមិនកាក់តងនឹងអ្នកដតីអ្វីទេធម្មតាបន្តទេណាធម្មតាតើពាក្យថាសិទ្ធិនេះអាយើងនិយាយនៅក្នុងនេះមានអីគេចិត្តបនស្អាតឆ្លាត507វិឡាស្គមស្កាយស្អីស្អីគឺវាត្រូវមាននៅក្រោមនឹងទាំងអស់ហើយតើពាក្យថាសិទ្ធិនេះស្អីក៏មានដែរហាចិត្តបនគឺការដែលយើងធ្វើបនជួយដល់មនុស្សរួមលោក super hero ពាក្យថា super hero របស់មនុស្សរួមលោកមានថាមនុស្សម្នាក់ដែលអស់ចាស់អាចជួយមនុស្សរួមលោកបានណានៅពេលដែលមនុស្សរួមលោកមានបញ្ហាគាត់ត្រូវការ super hero ដើម្បីឲ្យជួយគាត់ណាអ្នកដែលអាចជួយមនុស្សរួមលោកអ្នកដែលអាចជួយគាត់បានគាត់ចាត់ទុកថាជា hero របស់គាត់ជា idol របស់គាត់ដែរត្រូវអត់អញ្ចឹងយើងប្រាថ្នាថាយើងនឹងគឺជា super hero របស់មនុស្សរួមលោកអាចជួយមនុស្សរួមលោកដោយគ្មានដែនកំណត់ថាជាគ្រូបង្រៀនច្បាប់នៃចក្រវាលដែលមានគេឈ្មោះល្បីទូទាំងសកលលោកគ្រូបង្រៀនច្បាប់នៃចក្រវាលដើម្បីអីគេគឺដើម្បីចែករំលែកជួយដល់មនុស្សរួមលោកនឹងឯងមិនមែនដើម្បីតែខ្លួនឯងទេណាត្រូវអត់ខ្ញុំដែរហ្នឹងឯងអូនអញ្ចឹងអាភាសាដែលយើងហៅខ្លួនឯងហ្នឹងណាយកអាណាខ្លីតែខ្លំហើយក្តោបអត្តន័យទាំងមូលនៃជីវិតរបស់យើងបានណាខ្ញុំយកវែងពេកយើងវាអត់ចាំយើងវាពិបាកប្រើពូក្បាលទៅគិតទៅនិញអាហ្នឹងឲ្យចាំទៀតណាហ្នឹងឯងអ្នកអាចប្រាប់បានឥឡូវនេះតែម្ដងថាអ្នកឲ្យអ្វីទៅនៅក្នុងសម្ព័ន្ធភាពបើសម្ព័ន្ធភាពបច្ចុប្បន្នល្អប្រសើរនោះមានន័យថាអ្នកកំពុងតែឲ្យសេចក្តីស្រឡាញ់និងការដឹងគុណច្រើនជាងរឿងអវិជ្ជមានបើសម្ព័ន្ធភាពបច្ចុប្បន្នស្មុគស្មាញឬមានតែឧបសគ្គនោះមានន័យថាអ្នកកំពុងតែឲ្យអ្វីដែលជាអវិជ្ជមានច្រើនជាងសេចក្តីស្រឡាញ់ដោយអចេតនាអ្នកខ្លះគិតថាការដែលសម្ព័ន្ធភាពល្អឬអាក្រក់គឺសុទ្ធតែកើតមកពីអ្នកដតីទាំងអស់ប៉ុន្តែជីវិតវាមិនមែនអញ្ចឹងនោះទេអ្នកមិនអាចប្រាប់ទៅថាមពលនៃសេចក្តីស្រឡាញ់ថាខ្ញុំនឹងឲ្យសេចក្តីស្រឡាញ់លុះណាតែអ្នកដតីឲ្យខ្ញុំជាមុនសិនឃើញទេនោះទេអ្នកទទួលបានអ្វីនៅក្នុងជីវិតមិនបាននោះទេក្រៅតែពីអ្នកត្រូវបាត់បង់ជាមុនសិនពោលគឺអ្នកឲ្យអ្វីទៅអ្នកនឹងទទួលបានបែបនោះត្រឡប់មកវិញឧទាហរណ៍ងាយឲ្យស្នាមញញឹមទៅគេនឹងញញឹមត្រឡប់មកវិញមករយើងវិញយកឲ្យមុខកមៅឲ្យមុខកមួតទៅគេកមៅកមួតត្រឡប់មកយើងវិញហើយគេនិយាយដើមយើងហើយគេជេរយើងទៀតពេកខ្លះគេជេរក្នុងចិត្តនេះឧទាហរណ៍ងាយហើយនេះតើវាមិនជាប់តាក់តងនឹងអ្នកដតីសោះឡើយគឺវាតាក់តងនឹងអ្នកទាំងអស់សុខសាន្តបញ្ហារបស់មនុស្សនៅពេលដែលគាត់ធ្វើអីមិនបានគាត់ទៅណាមិនកើតគាត់មិនសម្រេចកិច្ចការងារអីគាត់ចូលចិត្តបន្ទោសបរិយាកាសជុំវិញខ្លួនគាត់ដែរមើលឃើញពីកំហុសខ្លួនឯងឯងធ្វើអីមិនបានរស់ស៊ីមិនកើតគឺបន្ទោសបរិយាកាសជុំវិញខ្លួនទាំងអស់តាក់តងនឹងអ្វីដែលអ្នកកំពុងផ្ដល់ឲ្យនឹងអ្វីដែលអ្នកកំពុងមានអារម្មណ៍នឹកគិត
ូរសម្ព័ន្ធភាពណាក៏បានឥឡូវនេះតែម្ដងដោយការសម្លឹងរកមើលវត្ថុដែលអ្នកស្រឡាញ់កោតសរសើរនិងការចេះដឹងគុណនៅក្នុងខ្លួនមនុស្សម្នាក់នោះនៅពេលប្រើសេចក្តីស្រឡាញ់ព្យាយាមល្អិតល្អន់ក្នុងការសម្លឹងរកមើលវត្ថុដែលអ្នកស្រឡាញ់ជាជាងទៅអំពើសង្កេតមើលវត្ថុដែលជាអវិជ្ជមានពេលនោះរឿងអភិនិហានឹងកើតមានឡើងចំពោះមុខអ្នកប្រៀបដូចជារឿងដ៏មិនគួរឲ្យជឿដែលបានកើតឡើងចំពោះអ្នកដទៃរួចមកហើយធម្មពលនៃសេចក្តីស្រឡាញ់នេះឯងដែលមិនគួរឲ្យជឿព្រោះវាជាធម្មពលដែលរំលាយផ្នែកអវិជ្ជមានឲ្យរលត់បាត់អស់រួមទាំងផ្នែកអវិជ្ជមាននៅក្នុងសម្ព័ន្ធភាពផងដែរការដែលអ្នកត្រូវការធ្វើកិច្ចការទាំងនោះគឺដើម្បីប្រើប្រាស់ប្រយោជន៍ធម្មពលនៃសេចក្តីស្រឡាញ់ដោយសម្លឹងរកមើលវត្ថុដែលអ្នកស្រឡាញ់នៅក្នុងខ្លួនមនុស្សម្នាក់ៗនោះពេលនោះគ្រប់យ៉ាងនៅក្នុងសម្ព័ន្ធភាពនឹងផ្លាស់ប្ដូរខ្ញុំធ្លាប់ជួបសម្ព័ន្ធភាពមិនល្អជាច្រើនដែលអាចស្ដារមកវិញបានតាមរយៈអំណាចធម្មពលនៃសេចក្តីស្រឡាញ់នេះនៅក្នុងចំណោមរឿងទាំងអស់នោះមានរឿងពិសេសមួយរបស់ស្ត្រីម្នាក់ដែលប្រាថ្នាធម្មពលនៃសេចក្តីស្រឡាញ់ស្ដារជីវិតអាពាហ៍ពិពាហ៍ដែលកំពុងតែបែកបាក់ឲ្យត្រឡប់មកល្អប្រសើរវិញនេះគឺជារឿងដែលអាចលេចធ្លោជាងបណ្ដារឿងផ្សេងៗទាំងអស់ព្រោះសាច់រឿងគឺថាសេចក្តីស្រឡាញ់ទាំងអស់ដែលស្ត្រីម្នាក់នោះធ្លាប់មានចំពោះស្វាមីបានសាបសូន្យទៅហើយមែនតើទៅគឺនាងអត់ទ្រាំនៅក្បែរគេមិនបានសោះឡើយស្វាមីរបស់នាងរអ៊ូរទាំរាល់ថ្ងៃត្រមាំងត្រមៅរំខានជាប់ជានិច្ចកាចសាហាវថែមទាំងតែងតែប្រើពាក្យសម្ដីត្រគោះបោកបោកដាក់នាងនិងកូនកូនទាំង4នាក់ជាប្រចាំផងដែរពេលស្ត្រីម្នាក់នោះយល់ដឹងអំពីធម៌ពលនៃការឲ្យនៅសេចក្តីស្រឡាញ់ទើបនាងសម្រេចចិត្តភ្លាមថានាងនឹងធ្វើឲ្យខ្លួនឯងមានអារម្មណ៍ល្អនិងមានសេចក្តីសុខទាំងដែលមានបញ្ហារកំរកូសក្នុងជីវិតអាពាហ៍ពិពាហ៍ជាច្រើនគ្រានោះស្រាប់តែបរិយាកាសគ្រប់បែបយ៉ាងចាប់ផ្ដើមមានភាពធូរស្រាលភ្លាមគ្រានោះហើយសម្ព័ន្ធភាពរវាងនាងនិងកូនកូនចេះតែល្អប្រសើរឡើងក្រោយមកនាងក៏បានបកមកមើលអាល់ប៊ុមរូបថតចាស់ចាស់សម្លឹងរកមើលរូបភាពរបស់ស្វាមីកាលទើបតែរៀបការនាងបានយករូបមួយសន្លឹកទៅដាក់នៅលើតុធ្វើការដើម្បីទុកមើលរាល់ថ្ងៃធ្វើដោយធ្វើការបែបនេះជារឿងអភិនិហាក៏បានកើតឡើងនាងមានអារម្មណ៍នឹកគិតទៅដល់សេចក្តីស្រឡាញ់ដែលធ្លាប់មានចំពោះស្វាមីហើយដល់ពេលមានអារម្មណ៍ដឹងថាសេចក្តីស្រឡាញ់បានត្រឡប់មកវិញអារម្មណ៍នឹកគិតថាសេចក្តីស្រឡាញ់បានចាប់ផ្ដើមកើនឡើងនៅក្នុងចិត្តយ៉ាងឆាប់រហ័សរហូតដល់ចំណុចដែលនាងស្រឡាញ់ស្វាមីជាងដែលការដែលនាងធ្លាប់ស្រឡាញ់នៅក្នុងជីវិតទៅទៀតសេចក្តីស្រឡាញ់របស់នាងមានទំហំធំមហិមារហូតធ្វើឲ្យភាពក្តៅក្រហាយនិងខឹងសម្បារបស់ស្វាមីរលាយសាបសូន្យហើយសេចក្តីសុខរបស់ពួកគេក៏ចាប់ផ្ដើមត្រឡប់មកវិញជាធម្មតាស្ត្រីម្នាក់នោះបានផ្លាស់ប្ដូរពីចំណុចអូខេយើងចាប់មកចំណុចនឹងទៀតហើយចាំស្អែកយើងបន្តទៀតណងថ្ងៃនឹងបញ្ចប់ខំប៉ុណ្ណឹងយូរមើលក៏តតិចទៀតម៉ោងម៉ាននេះហើយហូមម៉ោងខ្ញុំសមាធិម៉ោង10ប៉ុណ្ណឹងអញ្ចឹងថ្ងៃនេះយើងចាប់ត្រឹមប៉ុណ្ណឹងសិនថ្ងៃស្អែកយើងចូលដល់ទំព័រ161ក្តីស្រឡាញ់មានន័យថាសេរីភាពថ្ងៃស្អែកយើងមកតទំព័រទី161តទៀតតែយើងឡាល្អួលឡាល្អួលផងហើយមិនដាច់ទេណាមិញហ្នឹងបងអើយអ៊ីនធឺណិតគោដល់ហើយគោមិនគោមិនសំខាន់សំខាន់ថ្ងៃនេះគឺយើងបានសម្រេចជោគជ័យហើយយេចាប់ដល់ជោគជ័យអ៊ីនធឺណិតគោប៉ុន្មានក៏មិនតែខមមិនអត់មានបាត់មួយសោះលោតមកឲ្យខ្ញុំឃើញរហូតបើរាល់ថ្ងៃអ៊ីនធឺណិតអត់មានដាច់ដាច់សោះមិនតែខមមិនអត់លោតឲ្យខ្ញុំឃើញសោះអរគុណអ្នកគ្រូអរគុណដូចគ្នាបងគឹមឡាយដា
ឡាដេឌីនតំព័រ161ហ្នឹងហើយស្អែកយើងមកតតំព័រ161ជាមួយគ្នាទៀតអញ្ចឹងសម្រាប់ថ្ងៃនេះអរគុណខ្លាំងមែនតើអរគុណបងប្អូនទាំងអស់គ្នាទាំង21រូបសុទ្ធតែជាសេដ្ឋីចំនួនថ្មីខ្លាចជាសេដ្ឋីហើយយេយេអរគុណអ្នកគ្រូអរគុណដូចគ្នាហ្នឹងហើយអញ្ចឹងអរគុណសេដ្ឋីគ្រប់រូបដែលកំពុងមើលការឡាយមួយនេះខ្ញុំមើលបងមិនកើតសោះចាំត្រឡប់មើលសាដាមិញមើលអូនបងលន់ព្រៃនអរគុណអរគុណដូចគ្នាបងអរគុណអរគុណអរគុណចានអរគុណចានចាអរគុណចានបងចាក់កវ៉ាដាច់ដាច់រហូតអត់អីអូនទោះបីជាដាច់តែយើងបានបញ្ចប់ហើយ2ហ្នឹងហើយអញ្ចឹងសម្រាប់ថ្ងៃនេះគឺអរគុណសិទ្ធិគ្រប់រូបដែលកំពុងមើលការ live មួយនេះអរគុណសម្រាប់ការ live ការ share របស់បងប្អូនការ live ការ share របស់បងប្អូនគឺជាការរួមចំណែកធ្វើបុណ្យជួយដល់មនុស្សរួមលោកជាមួយគ្នាយេយេយេអរគុណបងបងទាំងអស់គ្នាចា Thank you នឹងហើយសម្រាប់អ្នកមកថ្មីថ្មីអត់យល់អាចចូលទៅមើលនៅក្នុង Channel YouTube ពី Day ទី1មកបានហើយខ្ញុំមានចែករំលែក free free 22អាចកំបាំងផ្លាស់ប្ដូរជីវិតយ៉ាងអស្ចារ្យហ្នឹងណាអ្នកដែលគាត់បានមើលហើយគឺគាត់បានផ្លាស់ប្ដូរជីវិតដោយសារ22អាចកំបាំងនឹងច្រើនខ្លាំងមែនតែនហើយគឺជាជំហានដំបូងដែលខ្ញុំកំពុងតែចាប់ផ្ដើមអនុវត្តហើយជីវិតរបស់ខ្ញុំផ្លាស់ប្ដូរជាមួយនឹង22អានកំបាំងហ្នឹងណាអញ្ចឹងអាចចូលទៅក្នុង Channel YouTube វាយពាក្យថាគ្រូរិច Law of Universe នឹងឃើញហើយវីដេអូដែលខ្ញុំឡាយទាំងអស់ហ្នឹងគឺខ្ញុំអាប់ឡូតចូលទៅក្នុង Channel YouTube ទាំងអស់ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាយើងមកជួបគ្នានៅថ្ងៃស្អែកបន្តទៀតដោយក្តីស្រឡាញ់អស់ពីបេះដូងគ្រូរិច Law of Universe អរគុណជម្រាបលាបាយបាយ